ngày dân này mà saka sang khai bị tử Ri Keriya nè mà sika thvai băng cung này nhóm Preka Rotna Chô Miên Đal Preh Đam Miên Prepia Ang Nung Preh Ang Chia Preh Arahan Đa Prasa Trung Tra Đăng Nữ Chẳng puông đôiប្រពីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបងដៃឡើងស្គាំចិត្តផ្លឹកអស់ចាប់តាំងពីពេលទៅហ្នឹងរយៈពេល10ថ្ងៃហ្នឹងខ្ញុំបានទៅហ្នឹងដូចថាធ្វើសមាធិអង្គុយហើយនឹងដើរចក្រមហ្នឹងក៏មានការលំបាកដូចថាជើងពងហើយនឹងដើរទៅដោយមានកម្ដៅថ្ងៃក្ដៅហើយនឹងឈរនៅពេលភ្លៀងពេលផ្គរហ្នឹងយើងឈរនៅសមាធិឈរហើយនឹងពេលព្រលឹមទៀតក៏យើងអាចឈរយកកម្ដៅព្រះអាទិត្យពីព្រលឹមតាំងពីម៉ោង6យើងឈររយៈពេល10នាទីអីអញ្ចឹងយើងសម្លឹងត្រង់ទៅនឹងព្រះអាទិត្យរួចហើយបានឈរជាសមាធិរយៈពេលដូចថាកន្លះម៉ោងយើងធ្វើបានច្រើនក៏ធ្វើទៅតាមដែលយើងធ្វើបានអញ្ចឹងយើងឈរហើយដើរទៀតព្រះអាទិត្យទៅសម្លឹងចំព្រះសម្លឹងចាពលឺព្រះអាទិត្យពីដំបូងម៉ោង6ដែលព្រះអាទិត្យងើបឡើងដំបូងដូចថាអើតឡើងដំបូងលោកគ្រូសម្លឹងទៅដូចថាជួយពន្លឺស្រូបជួយពន្លឺភ្នែកពីដំបូងចាអាហ្នឹងពេលព្រលឹមដល់ពេលហើយទៅក៏ឈរជាសមាធិនៅពេលកម្ដៅបន្តមកទៀតរយៈពេលដូចថាកន្លះម៉ោងអីចឹងទៅចាយកកម្ដៅថ្ងៃហើយមានអារម្មណ៍ថាក្ដៅពេញក្នុងខ្លួនដែរលោកគ្រូពេលទទួលថ្ងៃកម្ដៅហ្នឹងចាចិត្តមានស្ងប់ចាមុនធ្វើក្រោយធ្វើដូចថាបានផលដូចថាចិត្តទៅដូចថាមានការស្ងប់ស្ងាត់អត់បានមានបែងចែកដូចថាអារម្មណ៍មូលនៅនឹងចាអរគុណហៅឡូជាបឋមក៏សូមអរគុណចំពោះលោកគ្រូដែលបានដឹកនាំពួកយើងខ្ញុំមកឲ្យបានទៅស្គាល់អាស្រមតបៈផ្ដាច់សង្ខារដែលមានន័យថាដុតកំឡោចនៅសង្ខារខណ្ឌរបស់យើងពួកខ្ញុំនឹងបានបដិបត្តិតាមបញ្ញត្តិតាមវិន័យរបស់ទីកន្លែងរបស់លោកយាយនឹងឃើញថាទី1ផ្លូវចិត្តគឺបានស្រឡះរួចចាកកិលេសដែលយើងដុតនឹងជាធម្មតាយើងរងនៅកម្ដៅក៏ប៉ុន្តែយើងសប្បាយចិត្តដោយសារការដុតនេះគឺយើងដុតនៅកិលេសដែលជាហេតុញ៉ាំងឲ្យទុកឲ្យសោកឲ្យកង្វល់សពបែបយ៉ាងកើតឡើងហើយទី2នោះការបដិបត្តិនៅទីនោះព្រះអង្គបានពន្យល់យើងច្បាស់លាស់អំពីវិធីទាំងស្វងស្មាតដោយយើងឈរស្ងៀមដោយចង្ក្រមដើរនិងដោយភ្នែនបដិបត្តិនៅទីនោះគឺយើងភ្នែនជាសមាធិនឹងគឺយើងផ្ចង់ខ្លាំងទៅលើចិត្តយើងសង្កត់ខ្លាំងទៅលើចិត្តកាលណាយើងគ្រប់សង្កត់ទៅលើចិត្តបាន
កាន់តែច្រើនភាពសៅហ្មងក៏រលាយទៅកាន់តែច្រើនដែរដូច្នេះសរុបសេចក្តីមកគឺសូមអរគុណជាថ្មីចំពោះលោកគ្រូហើយនឹងកោតស្ញប់ស្ញែងដល់បុណ្យបារមីនៃព្រះពុទ្ធពធព្រះសង្ឃដែលមានធម៌ដ៏ពិតប្រាកដធម៌ដ៏ប្រពៃសម្រាប់ជាផ្លូវនាំរំដោះឲ្យរួចផុតបានបើសិនជាយើងមានការព្យាយាមឥតឈប់ឈរហើយខ្ញុំមានយោបល់តែប៉ុណ្្នឹងឯងលោកគ្រូកុំឲ្យខាតពេលការសិក្សាចំពោះជំងឺដង្កាត់ក្នុងខ្លួនដូចបានជម្រាបលោកគ្រូខាងដើមថាចិត្តវាស្រាលវាស្រាក់ស្រានហ្នឹងគឺអ្វីអ្វីវាទៅតាមចិត្តលោកគ្រូកាលណាចិត្តយើងស្រាលស្រាក់ស្រានអាជំងឺទោះមានក៏វាស្រាក់ដែរវាស្រាក់ទៅជាមួយចិត្តដល់ចិត្តយើងមិនប្រកាន់ដូចមុនផ្ដោតលើចិត្តគឺផ្ដោតលើភាពអនត្តានៃចិត្តនៃវត្ថុទាំងពួងទាំងនាមធម៌ទាំងរូបធម៌គឺសិតតែអនត្តាដូច្នេះយើងហៅថាព្រមលោកគ្រូយល់ព្រមបានស្ងប់បាទយល់ព្រមបានស្ងប់ហើយបាទហើយក៏បាទក៏បានសម្រាកទៅឯងបាទសាធុអរគុណបងអញ្ចឹងសំណាក់តបៈផ្ដាច់សង្ខារតែថ្ងៃមុខនឹងคลายជាទីកន្លែងមួយជួយសង្គ្រោះមនុស្សតាមរយៈសារនេះអ្នកណាដែលចង់ប្រតិបត្តិធម៌សូមអញ្ជើញទៅទីនោះហើយពួកយើងចេះតែព្យាយាមផ្គត់ផ្គង់ថែទាំភេសជ្ជៈអាហារហើយនឹងយើងចាត់ទុកជាកន្លែងមួយដែលជួយមនុស្សជួយរំដោះមនុស្សឲ្យរួចពីទុក្ខកង្វល់អាស្រមសំណាក់បដិបត្តិសំណាក់បដិបត្តិផ្ដាច់សង្ខារតបៈប្រែថាការដុតកម្លោចនៅកិលេសហើយផ្ដាច់សង្ខារគឺផ្ដាច់បច្ច័យប្រជុំតាក់តែងនាំឲ្យកើតទៀតហ្នឹងហើយផ្ដាច់បច្ច័យព្រោះលោកនេះអ្វីៗកើតពីបច្ច័យទាំងអស់ហើយកាលណាមានបច្ច័យធ្វើឲ្យកើតទៀតគឺយើងនៅតែកើតទៀតអញ្ចឹងរំលត់បច្ច័យនឹងទាំងអស់ទៅបានចប់កើតទៀតអាបច្ច័យដែលនាំឲ្យកើតទៀតហ្នឹងដំបូងផុតត្រូវរំលត់ចេតសិកអកុសលចេតសិកទាំង14បន្ទាប់មកកុំជាប់ប្រកាន់នៅក្នុងសោភនៈចេតសិកហ្នឹងទៀតវឹកហាត់ឲ្យនៅត្រឹមតែសោមនស្សញាណសម្បយុទ្ធនិងឧបេក្ខាញាណសម្បយុទ្ធនឹងបានរួចខ្លួនបារមីញាណហើយអគ្គសវៈឆ្វេងគឺព្រះមហាមោគលានដែលយើងក្នុងសង្គមខ្មែរយើងច្រើនអាណិតសំណោះលោកស្រឡាញ់លោកព្រោះពេលបរិនិព្វាននឹងត្រូវចោល500ច្រាំមកដោយគ្រាប់អង្គរសារកម្មពៀសម្រាប់មេដាបិតាហើយលោកតាសិនសមុទ្រតែងបត់នរណាសម្រាប់មេដាបិតាណាហ្នឹងហើយព្រះមោគលានឈ្មោះរបស់លោកបផលិជាអគ្គសាវកឆ្វេងពីរអ្នកហ្នឹងសិតតកូនមហាសិទ្ធិហើយតែងតែដើរលេងមានកំឡោះបរិវារ500ម្នាក់ដើរលេងហើយបរិវារមើលថែយើងច្រើនមើលរឿងកុនចិនឥណ្ឌាឃើញកូនមហាសិទ្ធិទៅណាអញ្ចឹងមានគេដង្ហែតាមប្រុសដង្ហែតាមសិនអ្នកចេះដើរចេះអីការពារណាហ្នឹងហើយទាំងពីរអ្នកហ្នឹងទៅលេងលើកំពូលភ្នំហើយមើលរំរបាំនៅថ្ងៃពេញបរមីអញ្ចឹងខែពេញបោអញ្ចឹងគេណាត់គ្នាឡើងរំរបាំហើយទៅមើលអញ្ចឹងទៅដល់មើលទៅហេតុតែប៉ុនលោកគ្រប់បើប៉ុនពួកអស់យើងមើលឲ្យសែបកាមសបាយ
លើពពូលភ្នំនឹងបាច់រកអីឃើញទេវល់ពេញហ្នឹងហើយវាយទាត់ធាក់គ្នាអាណាតដើមស្រីគ្នាខំគ្នាអញអញៃដូចឆ្កែដូចឆ្មាមើលយើងរាល់ថ្ងៃណាហ្នឹងហើយតែបនលោកគ្រប់លោកបែរតែមានបញ្ញាពិចារណាថាពួកយើងដូចមនុស្សឈួតអាពួកអ្នករំដូចឈួតដែរគ្នារំកវីកវត្តដូចឈួតហើយយើងក៏នាំគ្នាសើចគេធ្វើឲ្យយំក៏យំសើចក៏សើចហើយមើលទៅគ្មានន័យអីទាំងអស់ឈប់ប្រើជីវិតឥតន័យអញ្ចឹងទៀតណាគួរស្វែងរកខ្លួនឯងឲ្យបានត្រឹមត្រូវឡើងអញ្ចឹងពីសម្លាញ់ទាំងពីរអ្នកហ្នឹងជួបគ្នាឲ្យប្រាប់គ្នាថាយើងគួរតែចេញស្វែងរកធម៌ស្វែងរកអមតៈធម៌ដើម្បីរំដោះជីវិតកុំនៅធ្វើដូចមនុស្សឈួតអញ្ចឹងទៀតចឹងបើសម្លាញ់ឯងបានជួបគ្រូណាដែលសមគួរឲ្យល្អប្រាប់យើងផងហើយចឹងក៏បែកគ្នាចេញរកធម៌ទៅឈប់ទៅមើលទៅឯងចឹងទៀតហ្នឹងហើយដល់ព្រះសិរីបុត្របានមកជួបបញ្ចវគិមួយអង្គឈ្មោះអាសជិព្រះអាសជិនិមន្តបិណ្ឌបាតព្រះសិរីបុត្រមើលទៅសមណៈនៅក្នុងសាសនាណាអញ្ចេះឥន្ទ្រីស្រស់ថ្លាហើយមើលទៅស្គុតស្គុំស្អាតណាស់អញ្ចឹងក៏ទៅសួរថាតើព្រះអង្គបួសប្ររពចំពោះព្រះអង្គណាព្រោះព្រះនន្ទាច្រើនណាស់មកដល់រាល់ថ្ងៃនេះជាង2លានអង្គហ្នឹងហើយព្រះស្វាព្រះកដោព្រះពស់ព្រះសំបែបយ៉ាងព្រះលឹងព្រះយោនីអីសពគ្រប់ទាំងអស់ជាង2លានអង្គហើយព្រះទាំងអស់ហ្នឹងសើមានកូនប្រសាកូនចៅមានចៅមានអីណាហ្នឹងហើយអញ្ចឹងដល់ពេលខាងយើងកាត់តាមមានអ្នកចូលបរមីព្រះនាងស្អីពៅកេសរអីហ្នឹងដល់ហើយទៅរកឃើញកូនស្រីកូនប្រុសចៅប្រុសចៅស្រីអីតយកតាមប្រពៃណីឥណ្ឌាព្រះអាសជិកំពុងនិមន្តបិណ្ឌព្រះសិរីបុត្រទៅសួរប្រាប់ចំពោះព្រះអង្គណាព្រះអាសជិសម្លឹងមកសទុះដឹងស្គាល់ថាអូនេះជាឧបតស្សៈណាឧបតស្សៈជាបុត្ររបស់នាងសារីដែលល្បីថាមានបញ្ញាខ្លាំងណាស់រៀនត្រៃវេទចប់តាំងពីក្មេងហើយមានបញ្ញាដល់អញ្ចឹងព្រះអង្គនឹកឃើញថាអាត្មាអាចនឹងសម្រួលចម្លើយនេះឲ្យបានត្រឹមត្រូវបំផុតចំពោះការបង្រៀនរបស់ព្រះពុទ្ធព្រះអាសជិគឺជាតួមួយនៅក្នុងបញ្ចវគិដែលបានត្រាស់ដឹងណាត្រាស់ដឹងចំនួនបញ្ចវគិអ្នកត្រាស់ដឹងមុនគេណាគេចៅព្រះអញ្ញាកោណ្ឌញ្ញៈព្រះថាព្រះអញ្ញាកោណ្ឌញ្ញៈហ្នឹងមានរាត្រីយូរជាងគេចង់និយាយថាបានត្រាស់មុនគេត្រាស់ដឹងមុនគេដោយអានិសង្ឃបានប្រគេនផ្លែស្វាយព្រះពុទ្ធមុននោះស្វាយទំដាំហើយបានផ្លែទុំប្រគេនព្រះហើយឧទ្ទិសឋានថាសូមឲ្យខ្ញុំបានត្រាស់ដឹងមុនគេណាអានិសង្ឃនឹងឯងបានមកពេលជាតិនេះអញ្ចឹងព្រះអាសជិលោកឆ្លើយថាយើងបួសចំពោះប្ររពចំពោះព្រះសម្មាសម្ពុទ្ធការព្រានប្រដៅរបស់ព្រះអង្គគឺបង្រៀនតែពីហេតុនិងការរំលត់ហេតុសំខាន់ណាស់សង្ខេប45ឆ្នាំនៃការបង្រៀនរបស់ព្រះពុទ្ធគឺបង្រៀនតែពីហេតុនិងការរំលត់ហេតុនិងរំលត់ហេតុពេញន័យទាំងអស់នៅក្នុង 84000 ធម្មខណ្ឌហ្នឹងណាហ្នឹងហើយយើងរស់នៅរាល់ថ្ងៃនេះអត់ដឹងហេតុទេហើយក៏មិនដឹងវិធីរំលត់ហេតុដែរអានឹងហើយអវិជ្ជាទាំងស្រុងណាអត់ដឹងថារូបនេះជាទុក្ខហ្នឹងហើយខណ្ឌ5ជាទុក្ខឲ្យតកូនបានកន្លោះកមុំមកចាប់សំគុំទុក្ខមួយទុក្ខហើយដេកសង្ឃឹមថាបានសុខហើយចាប់រួចគូសកលឲ្យបានហើយសង្ឃឹមថាទទួលបានសុខដល់ហើយអត់មានបានសុខអីណាបងស្រីមួយមកពីកាណាដាជិះឡានមួយគាត់ចង់2ម៉ោងស្ដាប់តែគាត់និយាយពីទុក្ខរបស់កូនប្រសាហ្នឹងហើយកូនប្រសាមិនយល់ចិត្តគ្នាអីទាំងអស់ហ្នឹងហើយអញ្ចឹងគឺថាការកើតជាកំណើតនៃទុក្ខបែរតែយើងសប្បាយស៊ីផឹករំច្រៀងហូរកជ្រៀវដល់ការស្លាប់គឺជាការសម្រាកមួយរយៈយើងបែរទៅជាយំណាលេខលក់ដោយកូនក្មេងអញ្ចឹងពួកយើងហ្នឹងអញ្ចឹងគឺថាសិទ្ធិអវិជ្ជាទាំងអស់
ចឹងគឺព្រះអង្គសម្ដែងតែពីហេតុទាំងអស់ព្រះធម៌ហ្នឹងគឺថាសម្ដែងពីហេតុហើយនៅវិធីរំលត់ហេតុនៃទុក្ខហ្នឹងឯងចឹងគឺពេញន័យគ្រាន់តែស្ដាប់ប៉ុណ្្នឹងណាគ្រាន់តែស្ដាប់ប៉ុណ្្នឹងហ្នឹងហើយព្រះសិរីបុត្របានជាអរិយបុគ្គលថ្នាក់ទី1សម្រាប់សោតតាណាហ្នឹងហើយស្ដាប់ប៉ុណ្្នឹងបានសោតតាយើងស្ដាប់ប៉ុណ្្នឹង1លានដងទៅដដែលប៉ុនយើងឲ្យអត់តាន់គ្រប់កាលចំនួនព្រះសម្ដែងធម៌ម្ដងអ្នកស្ដាប់ទាំងអស់ចេញបួស 99% ហ្នឹងហើយដល់យើងទាំងអ្នកសម្ដែងទាំងអ្នកស្ដាប់ដដែលដូចគ្នាទេហ្នឹងហើយចឹងគឺថារចនាសម្ព័ន្ធក្នុងពុទ្ធសាសនាមានអគ្គសាវកស្ដាំឆ្វេងស្ដាំគឺបញ្ញាបារមីលេខ1ហ្នឹងហើយដល់ឆ្វេងព្រះអង្គលីមាហ្នឹងគឺបញ្ញាខាងរិទ្ធណាព្រះមុគលានហ្នឹងគឺទទួលខាងរិទ្ធបន្ទាប់ពីព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណឹងហើយនៅពេលសម្ដែងយមកបដិហាក៏ព្រះមិនអនុញ្ញាតឲ្យសម្ដែងដែរណាឲ្យសម្ដែងដែរមិនជាវិស័យរបស់អគ្គសាវកទេយមកបដិហាអីគេនឹងចៅយមកបដិហាហ្នឹងបាទយមកហ្នឹងជាគូណាសម្ដែងបដិហាជាគូសម្ដែងនៅពេលណាចៅហ្នឹងហើយនៅព្រះអង្គសម្ដែងទៅអភិធម្មប្រុសពុទ្ធបិតាប៉ុន្តែយើងនៅលើដីនេះនាំទៅប្រកួតគ្នាពីរឿងព្រះអរហន្តសាសនាណាមកទល់រាល់ថ្ងៃនេះនៅតែប្រកួតគ្នារាល់ឆ្នាំអញ្ចឹងហ្នឹងហើយដល់ពេលរដូវធ្លាក់តកកខ្លាំងនៅព្រៃភ្នំហែមពៀនហ្នឹងអីស្អីធំគ្រប់សាសនាទាំងអស់និងជំនឿទាំងអស់នាំគ្នាទៅប្រកួតអង្គុយក្នុងតកអង្គុយលើតកហ្នឹងអ្នកណាអង្គុយបានយូរជាងគេហ្នឹងហើយអង្គុយយូរជាងគេអ្នកខ្លះអង្គុយខំប្រឹងយូរពេកទៅងាប់ហើយប្រកួតក្នុងឆ្នាំហ្នឹងយើងបានលោកតាអីសីមហាប្រសើរអីសីមហាប្រសើរខ្មែរយើងអ្នកស្រុកមោងចៅបាទខ្មែរមិញនេះពេលតាបើក Facebook ទៅឃើញលោកម្ចាស់រុក្ខមូលផុសពីរឿងអីសីដើម្បីជួយទប់យើងកុំឲ្យមានការប្រមាថណាហ្នឹងហើយឲ្យតែឃើញអីសីមកយើងនោះនេះប្រមាថព្រូរាល់ថ្ងៃហ្នឹងអញ្ចឹងព្រះអង្គលោកផុសមកคลิปហ្នឹងតាមមើលត្រួសមិញហ្នឹងឃើញលោកទប់កុំឲ្យប្រុងប្រយ័ត្នយ៉ាត់បាបហ្នឹងក្នុងពុទ្ធសាសនាមានអធិស្ស្រ័យមួយក្រុមនោះហ្នឹងហើយមួយក្រុមនោះចូលចិត្តធ្វើអីសីហ្នឹងប្រែថាអ្នកប្រយុទ្ធដុតកម្លោចកិលេសអ្នកប្រសើរដូចយើងដែរតែលោកអត់មាននិស័យបួសទេហ្នឹងហើយលោកអត់ក្រងស្បង់ក្នុងវិន័យទេតែលោកមានសិល10អីដែរហ្នឹងហើយសិល10ហើយដេចជះបារមីលោកចូលចិត្តប្រើបារមីចូលចិត្តប្រើបារមីអញ្ចឹងយើងឃើញអីសីមកឆ្លោះគ្នានៅមុខវាំងអីហ្នឹងនាំគ្នាសើចប្រមាថរូយ៉ាត់បាបហ្នឹងហើយតាឃើញប្រយោជន៍ទៅនឹងតាយកមកនិយាយឲ្យហើយហ្នឹងកុំចេះតែប្រមាថនៅក្នុងផ្លូវពុទ្ធសាសនាដែរប៉ុន្តែតាំងតួកាយហើយប្រើរិទ្ធបារមីប្រើអីជួយស្ដោះផ្លុំជួយអីព្យាបាលអីយើងហ្នឹងហើយចូលចិត្តស្រឡាញ់រិទ្ធិបដិហាហ្នឹងហើយសមាធិអីខ្លាំងដូចគ្នានៅក្នុងផ្លូវពុទ្ធសាសនាដែរហ្នឹងហើយណាលោកឪសួងថៃហៅទេវតាដើរដីព្រោះលោកទៅឃើញអាវកាចាស់អាវផើមណាក៏លោកយកមកពាក់ទៅឃើញស្បង់ក៏យកមកពាក់ទៅលោកអត់មានវិន័យក្នុងប្រសងយើងទេហ្នឹងហើយតែលោកស្រឡាញ់ពុទ្ធសាសនាអញ្ចឹងអីសីព្រះពុទ្ធរបស់យើងជាអីសីទីម៉ានព្រះពុទ្ធរបស់យើងជាអីសីទី7ណាទី7ហ្នឹងក៏ជាអីសីដែរព្រះពុទ្ធយើងក៏ជាអីសីដែរអញ្ចឹងតាមរយៈសារនេះតាដាស់តឿនចៅដែលឃើញប្រមាថនាំគ្នាស្អីជេរបតិចអីសីអីហ្នឹងប្រយ័ត្នបាបចៅលោកចូលចិត្តប្រើរិទ្ធលោកតាំងតួកាយលោកអីហ្នឹងប៉ុន្តែលោកនៅក្នុងផ្លូវពុទ្ធសាសនាយើងដែរណាក្នុងលើកលែងតែលោកធ្វើខុសខ្លាំងពេកមានយាយតាមកាន់ប៉ាន់តែហើយទៅយាយតាមហ្នឹងក៏លោកប្រទានពូជឲ្យមក
miền phao miền ấy rụt mà cao cô nó ập xuống ai tại bà lục nấu không pri hay lục miền mê ta chui phía bà dương hao lục âu ná này ai xây khá bà cài khăn mình tên á này ai nhom thọp miền bột mà miền bọt bị sao từ chừng ngữ khá để pet mưa ọt chia so từ chụp lục áo nằm sạch trắng nằm ao màu phập chia ជួយសង្គ្រោះជីវិតយើងហើយព្រះពុទ្ធយើងក៏ជាអីសីដែរព្រះពុទ្ធយើងក៏ជាព្រាហ្មណ៍ដែរហើយយើងជេរព្រាហ្មណ៍ក៏មិនស្រួលដែរព្រោះព្រះសម្មាសម្ពុទ្ធសិល្បៈនៃការអប់រំរបស់ព្រះពុទ្ធគឺខុសគេខុសគេចង់ជួយអ្នកណាគឺព្រះអង្គចូលទៅខ្សែគប់ជាមួយអ្នកដឹងហ្មងខ្សែគប់គេស្រឡាញ់អីព្រះអង្គស្រឡាញ់នឹងគេថាគេជាស្អីព្រះអង្គក៏អបអរជាមួយនឹងហើយបានចាប់ដើមយកមកកែទទួលមតិទស្សនៈរបស់គេហើយបានកែហើយបើគេទៅជេរព្រះអង្គថាអ្នកឯងនឹងជាបុគ្គលដាច់ពូជអង្គថាមែនតើដាច់ពូជមែនព្រោះពូជដែលនាំឲ្យទៅកើតទៀតហ្នឹងព្រះអង្គបានផ្ដាច់អស់ហើយណាអ្នកឯងហ្នឹងដូចថ្នោតកបុតកព្រះអង្គថាណាបើយើងខឹងងាប់តើយើងដល់ព្រះអង្គព្រមកបុតតាមព្រោះកបុតអាកិលេសធំនឹងអស់ហើយហ្នឹងហើយបន្ទាប់ពីអគ្គសាវកមកគឺមានអសីតិមហាសាវកណាអសីតិមហាសាវកជ្រើស80អង្គអសីតិមហាសាវកហ្នឹងគឺជាមហាសាវកដែលទទួលឯតតកកម្មគឺមានលក្ខណៈពិសេសដែលគ្មានអ្នកដទៃដូចមានតែមួយហ្នឹងហើយខាងរិទ្ធខាងភ្នែកទឹកតិចទឹកខាងសម្រាប់កម្មដ្ឋានចាស់ជាងគេខាងអត់សូវឈឺសោះអាយុ120ឆ្នាំឈឺតែជូអាចជូនោមហើយគ្លៀនបាយណាបានឯតកកម្មហ្នឹងហើយអសីតិមហាសាវកហើយនិងមហាសាវិកាគឺព្រះសម្មាសម្ពុទ្ធនឹងឯងបានវាយបំបាក់រនាំងវណ្ណៈនៅក្នុងសង្គមឥណ្ឌាបានលើកតម្លៃស្ត្រីឲ្យស្មើនឹងបុរសមាននៅក្នុងពុទ្ធសាសនាទេសម័យនោះដែលឥឡូវនេះសម័យនេះគឺនៅតែធ្វើបាបស្ត្រីមិនឲ្យស្ត្រីមានតម្លៃស្មើបុរសដដែលតោត្រៈវេស្យវិស័កហ្នឹងហើយតែ4ហ្នឹងហើយស្ដេចហើយនឹងមន្ត្រីហើយនឹងពួករ៉ូស៊ីចន្ទឌៀលទេសាទិសីវណ្ណៈព្រាហ្មណ៍កើតមកពីព្រះអស់ព្រំវណ្ណៈស្ដេចមកពីសាច់ដុំទ្រូងវណ្ណៈអ្នករ៉ូស៊ីពីកពួនដៃហើយវណ្ណៈកញ្ជះគេហ្នឹងមកពីក្អែលបាតជើងព្រំហ្នឹងគឺវណ្ណៈសាសនាព្រាហ្មណ៍បានសរសេរកំណត់វណ្ណៈហ្នឹងមកហើយព្រះសម្មាសម្ពុទ្ធបដិសេធរឿងហ្នឹងគឺថាមិនថ្លៃធ្នូឬថោកទាបមិនមែនមកពីជាតិត្រកូលហ្នឹងទេគឺមកពីអំពើរបស់ខ្លួនបរិសុទ្ធឬមិនបរិសុទ្ធគឺនៅលើអំពើរបស់ខ្លួនហ្នឹងហើយអីសីហើយនឹងសច្ចាំងហ្នឹងគឺអ្នកកាន់ពាក្យសច្ចៈកាន់ពាក្យសច្ចៈនៅក្នុងត្រៃកោដធម៌មានកតញ្ញូអត់រិមនុស្សធម៌សច្ចៈខន្តីនិងកតញ្ញូជាធម៌ដ៏ឧត្តមរបស់មនុស្សត្រៃកោដធម៌ជាធម៌3យ៉ាងដែលថ្លៃថ្នូរខ្ពង់ខ្ពស់របស់មនុស្សអ្នកណាមួយប្រកាន់ធម៌ណាមួយណាបានប្រកាន់ធម៌ណាមួយច្បាស់លាស់គឺអាចទៅជាមាត់ទឹកបានឧទ្ទិសឋានចិត្តណាឧទ្ទិសឋានចិត្តឲ្យចៅកែផ្សល់ទៀតចាកែចូលមកយកកែអង្គុយ
อ๋อ ហ្នឹងហើយស្អីគឺអ្នកបំពេញតបៈធម៌ណាតបៈធម៌ឬមោក្សធម៌មោក្សធម៌បំពេញអត្តរិមនុស្សធម៌ហើយនឹងអ្នកសច្ចាំងគឺប្រកាន់ពាក្យសច្ចៈប្រកាន់ពាក្យសច្ចៈនៅក្នុងត្រៃកូដធម៌ហ្នឹងហើយលក្ខខណ្ឌណាមួយដែលយើងប្រកាន់ហ្នឹងគឺมันអាចមានសត្រូវណាធ្វើបាបបានទេឲ្យទិដ្ឋានចិត្តបានណាសច្ចៈខន្តីនិងកតញ្ញូតាសិទ្ធិធម៌ខ្ពង់ពោះការពោលពាក្យសច្ចៈណាពោលពាក្យសច្ចៈហ្នឹងហៅយើងក្នុងពុទ្ធសាសនាយើងមានសច្ចៈវាចាសច្ចៈវាចាគឺវាចាពោលពិតណាពោលពាក្យពិតយើងឃើញក្នុងការរស់នៅក្នុងលោកយៈធម៌មនុស្សម្នាក់ដែលនិយាយមិនពិតទេជាមនុស្សអត់តម្លៃយូរទៅអត់តម្លៃហើយអាចคล้ายទៅជាវិកលចរិតបានពួកនិយាយអត់ពិតចឹងខំប្រឹងចាំពាក្យហ្នឹងចាំពាក្យនិយាយអាណាពិតណាមិនពិតយូរទៅវិញខ្លួនឯងឈួតខ្លួនឯងបើយើងនិយាយតែពាក្យពិតរហូតយើងអត់ហត់ចាំទៀតទេតែអាអ្នកកុហកច្រើនខំប្រឹងចាំអញមុនហ្នឹងនិយាយចេះមិននិយាយចុះឡើងគេថាអានេះនិយាយកាលមុនថាអញ្ចេះឥឡូវថាចុះដល់ពេលបានដំណឹងមកថាអូទឹកជំនន់នៅភ្នំអរ៉ាល់ខ្លាំងណានិយាយឲ្យដឹងពីណាពាក់អាសុកនិយាយទៅជឿឲ្យអាហ្នឹងអាហ្នឹងនិយាយគ្មានពិតទេ10មិនបានការមួយផងយូរគេលែងយកជាការពិតអីទាំងអស់ទៅជាមនុស្សបាត់តម្លៃកាលណាអត់មានសច្ចៈហើយការប្រើសច្ចៈវាចានឹងឯងឧទ្ទិសឲ្យបានដូចសេចក្តីប្រាថ្នាសច្ចៈវាចាមានពោលទាំងឲ្យតែពោលពិតឲ្យតែពោលពាក្យពិតណាហ្នឹងឲ្យតែពោលពាក្យពិតអាក្រក់ក៏ដោយល្អក៏ដោយឧទាហរណ៍ថាមានការសារទុកធំត្រូវជួបគេដេញចាប់សម្លាប់ណាមានតែរបបប៉ុលពតទេហើយជួបរឿងនឹងច្រើនណាគេដេញតាមសម្លាប់គេដេញតាមបាញ់គេដេញតាមអីអញ្ចឹងជួបពស់ជួបតម្រៃជួបខ្លាអញ្ចឹងណាហ្នឹងហើយយើងពោលឡើងថាខ្ញុំធ្លាប់បានធ្វើបុណ្យថ្វាយបង្គំមេដាបេដាធ្លាប់បានធ្វើបុណ្យកឋិនធ្លាប់បានដាក់ទានធ្លាប់បានសង្គ្រោះសត្វនេះសត្វនោះអីចឹងដោយសច្ចៈវាចានេះសូមឲ្យគ្រោះភ័យនេះរលត់បាត់ស្ងប់រងាប់ទៅសូមឲ្យជីវិតខ្ញុំបានរួចផុតពីការបៀតបៀនអីចឹងណាហ្នឹងហើយពោលចឹងទៅហើយថាដោយអំណាចសច្ចៈវាចាតែមិនមែនពោលតែល្អយ៉ាត់រកល្អអត់ឃើញណាអត់ឃើញលោកពោលថាខ្ញុំមកបួសនេះខ្ញុំមិនពេញចិត្តបួសទេម៉ែបខំទេដោយសច្ចៈវិចារនេះសូមឲ្យជួយឲ្យខ្ញុំបានរួចផុតទុក្ខរួចចឹងដែរហ្នឹងហើយគឺសំខាន់នៅត្រង់ពាក្យពិតណាហ្នឹងហើយពាក្យពិតដែលយើងហ៊ានពោលប្រើសច្ចៈវិចារណាទាំងល្អទាំងអាក្រក់បានអញ្ចឹងពួកសច្ចាំងហ្នឹងគឺប្រើឧទ្ទិសឋានពាក្យណាមួយម៉ែយើងនៅវិទ្យាសាស្ត្រហៅភពរណបភូមិរណបណាបាទនៅអ៊ីតាលីឆ្នាំប្រហែលនេះប្រហែល 4-10 ឆ្នាំមុននេះបាត់ភូមិមួយហើយភូមិគេមិនភូមិតូចដូចយើងទេណាមិនភូមិ 10-20 គ្រួសារទេភូមិគេរាប់ម៉ឺននាក់ហ្នឹងហើយរាប់ម៉ឺនគ្រួសារបាត់ណាបាត់ភូមិមួយរកអត់ឃើញគឺវាហៅថាចក្រវាលអង់គ្លេស universal និយមន័យរបស់ចក្រវាលគឺអ្នកវិទ្យាសាស្ត្រកំណត់ថាតកតងជាមួយនឹងលបឿនពន្លឺពេលវេលានិងទំនាញ3ហ្នឹងកន្លែងណាមួយមានរឿង3ហ្នឹងគេកំណត់មកចក្រវាលហើយកន្លែងមួយដែលខុសផ្សេងពី3ហ្នឹងហៅចក្រវាលមួយផ្សេងទៀតមកដល់រាល់ថ្ងៃនេះគេរាប់ឃើញជាង80ចក្រវាលហើយនៅលើផែនដីហ្នឹងហើយនៅលើផែនដីមានជាង80ចក្រវាលហើយបាទន័យថាមានភពរណបនៅលើផែនដីយើងមើលនៅ
កពូលភ្នំមួយកពូលភ្នំមួយបើយើងដាំទឹកនៅលើកពូលភ្នំនេះហើយអាក្រោមនេះអាណាពុះមុន អាលើពុះមុន បាទបងអញ្ជើញបងនេះអញ្ជើញមកមុខមកបងបាទហ្នឹងហើយអា50ជាន់នៅចក្រវាលផ្សេងបាទខ្ពស់វាមិនដល់ចក្រវាលផ្សេងទេគ្រាន់ថាវាខុសគ្នាខ្លះណាបាទតែមកខុនដូមួយ យើងមើលភាពខុសគ្នាណាយើងទៅកាន់តែឆ្ងាយពីផែនដីសម្ពាធបរិយាកាសកាន់តែទាបអុកស៊ីហ្សែនកាន់តែខ្សត់ណាកាន់តែខ្សត់ចឹងហើយអ្នកដែលអាលូតកូនដោយឯងហ្នឹងអាលូតច្រើនហ្នឹងយើងសួរថាផ្ទះនៅកម្ពស់ណាបើគាត់ថាព្រោះឥឡូវយើងមានខុនដូច្រើនហើយគាត់នៅជាន់ទី35 កាលណាមានផ្ទៃពោះកូនត្រូវការអុកស៊ីហ្សែនច្រើនដល់ពេលគាត់នៅកន្លែងខ្ពស់ពេកខ្វះអុកស៊ីហ្សែនកូនអាលូតអត់ដឹងខ្លួនទេហ្នឹង5ខែ6ខែអាលូត5ខែ6ខែអាលូតតចុះមកនៅដីវិញកុំធ្វើទេវតា នៅខ្ពស់ដូចឋានទេវតាប៉ុន្តែដល់ពេលនៅបានតែចុះមកនៅដីវិញហ្នឹង ចឹងគឺថា ចក្រវាលហ្នឹងល្បឿនពលឺដែលយើងរស់នៅរាល់ថ្ងៃនេះ300,000 លានគីឡូម៉ែត្រក្នុងមួយវិនាទីពលឺដែលមានល្បឿនប៉ុណ្ណឹងបានយើងមើលតាន់ណាយើងមើលតាន់យើងដើរយើងអីចឹងហ្នឹងហើយគេជិះឡានលឿនជិះអីម៉ូតូអីល្បឿនពលឺ ល្បឿនប៉ុណ្ណឹងបានយើងមើលតាន់ហើយពេលវេលា យើងមើលរាល់ថ្ងៃសាកលវិទ្យាល័យធំនៅទីក្រុងឡុងនៅប៉េកាំងកំពុងតាមដានផ្កាយមួយឈ្មោះ Parent Star មានទំហំធំជាងផែនដី300 ដងនៃផែនដី ចឹងParent Star ហ្នឹងប៉ុណ្ណឹងហើយផែនដីយើងប៉ុណ្ណឹងចឹងណាហើយបើវាចូលមកក្នុងកន្លងទេរវិធីរបស់ព្រះអាទិត្យយើងកន្លងព្រះអាទិត្យយើងនឹងខ្លាយទៅជាធូលីរបស់ Parent Star ហ្នឹងហើយ អញ្ចឹងបើ Parent Star ហ្នឹងវិលមកជុំបានន័យថាផែនដីវិល300 ជុំអានេះមកជុំឃើញទេពេលវេលាខុសគ្នារវាងភពហ្នឹង អញ្ចឹងអាពេលវេលានេះនៅក្នុងបិដកព្រះសម្មាសម្ពុទ្ធសម្ដែងនៅភពទេវតាទីហោយាមីមួយថ្ងៃយើងនេះប្រហែល 1000 ឆ្នាំអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបានថាក្នុងបិដកមានសិក្សាពីតារាសាស្ត្រមិនធម្មតាទេហ្នឹងហើយមិនធម្មតាទេខ្ញុំមើលញាក់សាច់ធឺតហ្នឹងហើយមើលឃើញហើយអាហ្នឹងហើយដែលស្ដេចមលិនសួរព្រះនាគសេនថាហើយចុះពេលវេលាហ្នឹងអ្នកណាអ្នកកំណត់បានព្រះនាគសេនថាព្រះអង្គជាបុគ្គលខ្វាក់ពីកំណើតមនុស្សខ្វាក់ពីកំណើតហ្នឹងហើយនិយាយអីបាក់ដឹងបើសិនជាព្រះអរហន្តដូចគ្នាលោកមានញាណដូចគ្នាគ្រាន់និយាយប៉ាប់លោកដឹងទាំងអស់ដូចគ្នាយល់បានដូចគ្នាតែពួកយើងរាល់ថ្ងៃនេះយើងពឹងលើវិទ្យាសាស្ត្រណាវិទ្យាសាស្ត្រសិក្សាស្រាវជ្រាវបង្ហាញមកឃើញពេលវេលាខុសគ្នានៅក្នុងភពនិងតារាហ្នឹងហើយសូម្បីតែប្រព័ន្ធព្រះអាទិត្យយើងរាល់ថ្ងៃមានប៉ុន្មានភពចឹងកាត់អីចោលទៅភពភ្លូតុងមិនបានគេកាត់ចោលអត់ពេញលក្ខណៈជាភពណោះហ្នឹងហើយកាលពីដើមយើងថា9ភពឥឡូវវិទ្យាសាស្ត្រគេកាត់នៅតែ8ភពសមុទ្ររាល់ថ្ងៃឡើងប៉ុន្មានណាចឹងឡើងប៉ុន្មានចុះប៉ុន្មានហើយហ៎អាហ្នឹងអាចារ្យចុងហើយហ្នឹងអាចារ្យងុយណាលោកតាក្រុមងុយហើយនឹងអាចារ្យចុងប្រយុទ្ធគ្នានៅមុខវាំងណាហ្នឹងហើយហ្នឹងលោកតាចុងសួរថា ពីនេះទៅឋានសួគ៌និមិត្តអរដីហ្នឹងប្រើពេលប្រមាណរយៈពេលប្រមាណអីប្រមាណ
លោកតាងុយសួរ ពីនេះទៅសៀមរាបប្រហែលគីឡូប្រើរយៈពេលប្រហែលបើជិះសេះជិះតម្រៃលោកតាចង់ឲ្យមកសួរអញ្ចឹង អញមិនដឹងជិះសេះជិះតម្រៃខុសគ្នាណាតែឲ្យបានលោកតាងុយដាក់ហ្មងជន់យក100អាត្រង់លើដីនេះអាស្រុកកំណើតឯងនេះភ្លើអត់ដឹង ទៅសួររឿងទេវតាចងាយប្រហែល មើលអាយ៉ៃឡើយនៅសោកចុះពោះតែក្លឹមចៅក្លឹមសំណួរហ្នឹងហើយ បើមិនជឿឡើងទៅវោះខ្លួនឯង អាការរស់នៅពិតប្រកបសច្ចៈនេះមិនប្រឹងដឹងប្រឹងយល់ណាសំណួរតាសួរមិនជាសំណួរអាចជាមិនជាប្រយោជន៍ណាចាណាហ្នឹងហើយ ឆ្លើយហើយយើងឃើញក្នុង Facebook ឃើញប្រយុទ្ធគ្នារឿងខ្លះរឿងអត់ប្រយោជន៍សោះ តាចាំសម្ដីអាញស្តាញថាអ្វីដែលយើងអាចមើលបានបើកមើលបានឆ្ងល់ហើយទៅបើកមើលណាអានឹងមិនបាច់ចាំទេអាណាដែលយើងគិតចេញណាអាចគិតចេញណា មន់1 3000មន់5ប្រមាណគិតចេញមិនបាច់ប្រឹងចាំទេអាអ្នកដែលប្រឹងចាំសពគ្រប់អីណាចងាយប្រមាណភពប្រមាណអីប្រមាណហ្នឹងពេលចាស់ទៅឡប់ទេចាស់ទៅបាទចាស់ទៅបាត់តាមពេរុស៊ី ហ្នឹង ទៅពេទ្យរុស្ស៊ីបើកឆ្នាំផ្លូវចិត្តប៉ិនចាំពេកពីក្មេងដល់ពេលចាស់ទៅលីលើហ្នឹង បងស្រីនេះអាយុទៅ60ជាងសួរគាត់ ពេលតាចុះពីសុខភាពមនុស្សចាស់ណាហ្នឹងហើយសួរគាត់បងឈ្មោះអីទៅខ្ញុំឈ្មោះអីចេះ រត់នឹកឈ្មោះជួបអាម៉ាក់ហ្នឹងមិនដឹង កំសត់មែនតើណា តាម្នាក់គាត់ពោលគាត់ថាមនុស្សយើងគិតតែប្រយោជន៍ខ្លួនឯងគ្មានអាសូរអ្នកដទៃសោះគាត់វែងអញ្ចឹងណាហ្នឹងហើយទៅដល់ម្ដុំសាអូសីអាអ្នកលក់ចេកជៀនឃើញតែគាត់មកស្ទុះទៅ អ៊ំទិញអី នំពងសងចេកជៀនតែគាត់សើមកស្ទុះគាត់ថាអានឹងសង្កាត់អីនាងអូក៏អត់ទិញអីមិនបាច់និយាយរក អត់ទិញអីមិនបាច់និយាយរកគាត់សើតាហួសទៅជួបហាងគេបើទិញអីអត់ទិញអីសួររកសង្កាត់ខណ្ឌហ្នឹងគេលែងនិយាយរកទៀតមកព្រឹកបានគាត់ដឹងថាពេលគាត់មានស្មារតីល្អវិញគាត់ថាម្នាក់គិតតែប្រយោជន៍ខ្លួនចាសូរអ្នកដទៃតោះឯងវិញមកព្រឹកដែរ ហើយតិចសុនពេលគាត់ទទួលរោគវិនិច្ឆ័យថាគាត់ជំងឺអាល់ហ្សៃមែរគឺជំងឺវែងស្មារតីណាគាត់ថាតន់នៅស្មារតីនៅនឹកឃើញគាត់ទៅសេផ្ដាំពិភពលោកថាកុំធ្វើអាក្រក់ឲ្យសោះកុំចាំដល់ពេលហ្នឹងមកដល់ដូចធ្លាក់នរកទាំងរស់ទៅជាមួយប្រពន្ធកូនគេស្គាល់អាណាអីទាំងអស់ត្រូវភ្លឹបភ្លេចភ្លឹកឈឹងអត់ស្គាល់ដឹងតាណាខ្លួននៅតាណាអីអាលីងថេងចឹងគឺថាពេលវេលាខុសគ្នាតាមភពនីមួយហើយទំនាញរបស់យើងនេះ ផែនដីយើងរៀងអេលីតមិនមូលស្វែហ្មងទេផែនដីការរកខ្មែរយើងនៅរកស៊ីផ្ញើតំណែងទៅក្រៅចប់ទៅលក់ដាក់ក្នុងប៉ុស្តិ៍ផ្ញើបងចដូនមួយខ្ញុំឲ្យប្រពន្ធខ្ញុំផ្ញើប្រហុកទៅខ្មែរនៅបារាំងឆ្លៀនប្រហុកយើងនៅនេះដាក់1គីឡូថ្លឹង1គីឡូចាស់ទៅដល់នោះឃើញតែ8ខាំ គាត់ថាថ្លឹងឲ្យគ្រប់ឲ្យគេមកអូន កុំចាំបាច់លួចតែថាថ្លៃប្រមាណអីប្រមាណប្រាប់គេតាមហ្នឹងទៅគឺយើងទៅពីនេះ1គីឡូដល់ពេលអាកន្លែងកម្មដែលកម្មវាវែងទំនាញថយចុះអញ្ចឹងទៅដល់នោះវាបាត់គីឡូអញ្ចឹងទៅឬក៏លើសគីឡូអញ្ចឹងទៅកម្មខ្លីតាក់ទងមួយទំនាញផែនដី យើងនៅទំនាញក្នុងចក្រវាឡរបស់យើងបើយើងចូលចក្រវាឡផ្សេងទំនាញខុសគ្នាយើងក៏ចេះហោះដែរជីងស៊ីគីឡូអស់ណា វារៀងអេលីបហ្នឹងហើយកន្លែងណានៅកម្មវែងទៅឃើញគីឡូទាកខ្ពស់ទៅអត់ទៀបហ្នឹងហើយកន្លែងណានៅកម្មខ្លីទៅអញ្ចឹងតាក់ទងមួយកម្មរបស់ផែនដីអញ្ចឹងទំនាញខុសគ្នាណាពីចក្រវាឡមួយទៅគេមកទេវតាមកឋានយើងតាចៅតិកាល្បីមួយនៅថៃលោកថា
tôiអង្គុយមើលទៅឃើញអាតូមយើងមួយទេវតាជិះបាន8អង្គអស់ឡើងលឿន ហើយយើងមើលក្របកំភ្លើងប្រប៉ិនមេដៃនៅពេលវាបាញ់លឿនខ្លាំងពេកយើងមើលអត់ទាន់ទេណាព្រោះវាលឿនផ្លាស់ទីលឿនពេកយើងមើលអត់ទាន់ហើយមនុស្សម្នាក់រត់លើក្បាលទេសភ្លើងអញ្ចឹងហើយមនុស្សម្នាក់រត់លើនឹងអាទេសភ្លើងនេះ60ល្បឿនរបស់វា60គីឡូម៉ែត្រក្នុង1ម៉ោងតែអ្នករត់នេះ2គីឡូក្នុង1ម៉ោងដល់ពេលយើងមើលពីលើគឺអាអ្នករត់លើអាទេសភ្លើងលឿនជាងអាទេសភ្លើង រត់លឿនជាងអាទេសភ្លើងមែនទេហើយអ្នករត់លើដបូលទេសភ្លើងនេះឃើញរត់លឿនជាងអាទេសភ្លើងតាមពិតល្បឿនអាទេសភ្លើងនេះលឿនជាងមនុស្សអញ្ចឹងលោកនេះដល់ពេលគិតឲ្យមែនតែនទៅអញស្តាញទៅប្រជុំនៅទីនៅជើណៅអញស្តាញគាត់ថាកុំស្ដាប់ពួកអស់អ្នកប្រាជ្ញទាំងអស់ដែលមកប្រជុំប្រាប់ថាការរកឃើញរបស់ខ្លួនហ្នឹងណាអញស្តាញថាមិនបាច់ស្ដាប់វាទេគេនិយាយសឹមវិញទាំងអស់អញស្តាញលើកទ្រឹស្ដីអនិច្ចំយកមកប្រើអ្នកប្រាជ្ញអស់ហ្នឹងអេះក្បាលទាំងអស់គ្នាខុសទាំងអស់អាខ្លួនកំប្រឹងរមកទ្រឹស្ដីដែលខំរមកបង្ហាញហ្នឹងខុសទាំងអស់អា បន្ទាត់ត្រង់អ្នកយកទ្រឹស្ដីបន្ទាត់ត្រង់យកមកនិយាយវាទៅជាកោងទាំងអស់តាមទំនាញផែនដីកោងទាំងអស់អញ្ចឹងទ្រឹស្ដីទាំងអស់ហ្នឹងខុសទាំងអស់ក៏ត្រូវវាពុទ្ធនេះតែមួយអង្គឯងពុទ្ធពីអនិច្ចំអនត្តាប្រែប្រួលអញ្ចឹងអ្នកមកពីចក្រវាលណាមួយដែលខុសចក្រវាលផ្សេងនេះប្រែប្រួលពលឺហើយពេលវេលាទំនាញប្រហែលឆ្នាំមុននេះនៅវាលយន្តហោះជប៉ុនចាប់បានតាម្នាក់ដែលគាត់ធ្វើដំណើរមកហើយប៉ាសពតគាត់កាន់ហ្នឹងតាំងពី200ឆ្នាំមុនហើយគេឆែកធនាគារសភៅធនាគាររបស់គាត់ឲ្យមាន200ឆ្នាំអញ្ចឹងគេខាត់គាត់ទុកក្នុងបន្ទប់មួយដើម្បីសិក្សាចាំស្អែកទៀតសិក្សាដល់ស្អែកមកមើលបាត់គាត់បាត់ហើយបន្ទប់បិទចិត្តទាំងអស់គាត់ចេញតាមជាងទៅបាត់ទំនាញហើយនឹងអស់ចក្រវាលអញ្ចឹងអាចចាប់គាត់បានទេគាត់មកពីចក្រវាលបាទហើយទេវតាអីចឹងគឺថាដល់ពេលវិទ្យាសាស្ត្ររកកាន់តែឃើញទៅឃើញពុទ្ធិកាកាន់តែច្បាស់ទៅទេវតាគាត់ជាសត្វមួយនៅក្នុងចក្រវាលផ្សេងហើយចក្រវាលត្រួតស៊ីគ្នាអា3ហ្នឹងវិលអញ្ចឹងចំណុចរង្វង់ប៉ះគ្នាណាកន្លែងប៉ះគ្នាហ្នឹងត្រួតស៊ីអាទេសភ្លើងអ៊ីតាលីមួយទៅវឹងចំមកកន្លែងត្រួតស៊ីនេះទៅវាវទៅកន្លែងនេះផ្សេង45ឆ្នាំបានត្រឡប់មកវិញដល់មកវិញអាកូនចៅនៅភូមិគាត់សក់ស្កូវកាន់ឈើច្រត់អស់ហើយគាត់នៅធម្មតាគាត់ទៅនោះប្រហែលមួយថ្ងៃមកដល់នេះ45ឆ្នាំទេសភ្លើងត្រឡប់មកវិញចឹងយ៉ាត់ដើរទៅចំមកចក្រវាលត្រួតស៊ីគ្នាទៅបាត់អញដូចមកកណាត់ថ្ងៃមកនេះវិញគេចំ100ឆ្នាំចក្រវាលត្រួតស៊ីគ្នាប្រយ័ត្ននៅក្នុងតំបន់ភ្នំចូលក្នុងលអាងជ្រៅឬក៏តាមភ្នំអីចម្លែកណាលើផែនដីមានអាចកំបាំងច្រើនណាស់ដែលយើងទៅមករកឃើញបដាដូចជាត្រីកោណប៊ីម៉ូដាណាស្គាល់និយាយតិចមិនចៅតកតងជាមួយនឹងរឿងត្រីកោណប៊ឺម៉ូដាហ្នឹងមានរឿងមួយតកតងដូចជាលោកលើកតែកាលនោះមានយន្តហោះចម្បាំងចូលទៅក្នុងតំបន់ហ្នឹងក៏ជួបឧបទ្ទហេតុនៅក្នុងតំបន់ត្រីកោណប៊ឺម៉ូដាហ្នឹងហើយក៏អត់អាចត្រឡប់មកវិញព្រោះអីតំបន់ហ្នឹងចូលមាននាវាឬក៏យន្តហោះអីចូលទៅក្នុងនោះក៏បាត់មករមមិនឃើញអីចឹងតែតកតងស្រាវជ្រាវបានឃើញតាមវីដេអូតាមហ្នឹងគេប៉ុនហ្នឹងគាត់ប្រាមទេប៉ុនហ្នឹងអាចប្រើប្រាស់ឬចរាចរណ៍គាត់ថាវាអាចមានប៉ុនត្រីកោណហ្នឹងវាប៉ុនទៅសហរដ្ឋអាមេរិកគាត់ថាឥឡូវហ្នឹងគាត់ថាពាក្យប្រាមទេចឹងមិនថាវិទ្យាសាស្ត្រហ្នឹងយើងដើរទៅតាមគាត់ទៅតែរកឃើញខាងវិជាពេទ្យវិញឆ្នាំ90ជាងថាអ៊ីបុយប្រូហ្វែនហ្នឹងចង្រៃណាស់ដើរទៅខូចឆ្អឹង
ខ្សោយខួរឆ្អឹង ប្រាប់តែឥឡូវ Ibuprofen ហ្នឹងល្អណាស់ជួយអត់ឲ្យខ្សោយថ្លើមអត់ឲ្យអីប្រើបញ្ចុះកម្ដៅបំបត្តិការឈឺចាប់ឈឺសន្លាក់ឈឺអីហ្នឹងល្អណាស់ចង់ឈួតតាម ជឿវិទ្យាសាស្ត្រអស់ផ្ទះជឿព្រះបានបុណ្យ និយាយម្នាក់កាយដុសកតុយអាហារលីកាយហាលីមកគៀកមែនតើណាគៀកផែនដីមែនតើពលខាងជើងមើលដូចមើលជាប់ប៉ះដល់ចុងភ័យវាស្រូបយកផែនដីយើងទៅបុកខ្ទេចខ្ទីអស់និយាយម្នាក់នៅផ្សារថ្មីលក់ផ្ទះវឹបបាន7តលឹង4តលឹងលក់ឲ្យស៊ីចាយអស់អាលីងឥឡូវអត់មាន ឥឡូវគាត់នៅសុំទៀននៅក្បែរវត្តភ្នំ លក់ចាយអស់ខ្ទេចហើយផែនដីអញ្ចឹងត្រីកោណប៊ីមដាត្រូវបានបដិសេធទៅវិញកាលពីដើមវានិយាយថាតំបន់ត្រីកោណទៅនៅក្បែរឆ្នេរសមុទ្រអាមួយឆ្នេរសមុទ្រអាមួយកោះអាមួយតំបន់ស្អីមួយទៀតណាបង្កើតជាត្រីកោណមួយអាចំណុចកដាលនៃចំណុចផ្សព្វរបស់បន្ទាត់ពុះមុំណាបន្ទាត់ពុះមុំត្រីកោណអាចំណុចផ្សព្វរបស់វាចំណុចកដាលហ្នឹងឯងវាមានគំនួយខ្យល់នៅក្នុងសមុទ្រគឺគួចលិចទៅបាត់បើនៅក្នុងអាកាសវិញគឺស្រូបចូលក្នុងអាកាសទៅបាត់ពីផែនដីអញ្ចឹងកប៉ាល់ហោះនិងកប៉ាល់នាវាដែលបាត់នៅក្នុង សមុទ្រនៅក្នុងអាកាសហើយអីហ្នឹងច្រើនតែបើកទៅចំចំណុចប្រសពនៃត្រីកោណប៊ីមដាហ្នឹង តែឥឡូវចៅថាគាត់ណាបើវិទ្យាសាស្ត្របដិសេធទៅវិញថាវាមិនពិតអាហ្នឹងតាមតែវាទៅបាទហើយគោបាទហើយ ប្រាសាទបារាយទឹកថ្លាខាងលិចហើយប្រាសាទហ្នឹងអាចដូចកដាលរបស់បឹងទឹកបារាយហ្នឹងក៏អ្នកស្រុកហាមមិនឲ្យទៅដែរហេតុអីតែទៅលិចអីកណូតលិចគួចលិចហ្នឹងហើយ ដល់ពេលបារាំងវាឆ្ងល់អាបារាយទឹកបារាយខាងលិចហ្នឹងណាវាប្រើកាលជំនាន់អាណានិគមបារាំងប្រើម៉ាស៊ីនបូមទឹក12ម៉ាស៊ីនធំបូមខែប្រាំងចង់ដឹងមើលព្រោះកណូតលិចនៅកដាលបារាំងបូមមើលទៅបានដឹងថា បារាយទឹកថ្លាហ្នឹងមិនមែនជាបឹងធម្មជាតិទេគឺជាបឹងព្រែកជីកមនុស្សជីកដើម្បីធ្វើទឹកហ្នឹងដើម្បីធ្វើស្រែបានមួយឆ្នាំ3ដងផ្គត់ផ្គង់រាជធានីអង្គរហ្នឹងផងនាំចូលទៅតែចែកចាយទៅទាំងទឹកនៅក្នុងបារាយហ្នឹងទទួលពីគូលែនពីដងរែកពីអីអស់ប្រព័ន្ធទឹកហូរមកអញ្ចឹងកាលណាភ្លៀងខ្លាំងនៅភ្នំហ្នឹងអាបារាយហ្នឹងពុះឡើងមកពុះជ្រុលដូចបាយពុះអញ្ចឹងហើយបើយើងទៅចំអាកដាលហ្នឹងគឺលិចកប៉ាល់លិចចឹងគេថាបារាយកំចាត់ចែងដោយវិស្វករជំនាន់អង្គរចូលមកលើរឿងយើងវិញគឺថាអ្នកណាដែលប្រកាន់សច្ចៈប្រកាន់ខន្តីធម៌និងកតញ្ញូតាអ្នកនឹងអាចឧទ្ទិសឋានចិត្តកម្លាំងចិត្តបានអញ្ចឹងភាគច្រើនកាន់សច្ចៈសូមឲ្យភូមិរបស់អាត្មាអញនៅនេះកុំឲ្យអ្នកណារកឃើញឲ្យអ្នកណាមានបទពិសោធន៍ក្នុងរឿងហ្នឹងឯងទូភូមិអាចខ្ញុំមានបទពិសោធន៍ជំនាន់ប៉ុលពតឲ្យឡើងទៅកាប់កូនឈើនៅភ្នំកាប់យើងវែងព្រៃមកកងអាទេសយើងនឹងប្រហែល30អាទេសអំវែង ដាច់បាយមួយយប់ហើយដាច់ទឹកទៀតយើងកាប់យកវត្តទឹកអ្នកដែលស្គាល់ព្រៃកាប់វត្តទឹកហ្នឹងមកដាក់បិបគោអញ្ចឹងត្រក់តក់គ្រាន់ផ្សើមពងកដាច់ខ្លាំងមែនតើអញ្ចឹងយើងគោអាទេសដាក់ប្រជុំអាទេសហ្នឹងហើយចងគោហ្នឹងហើយយើងចែកផ្លូវគ្នាដើររខែលោកមានជួបបឹងជួបត្រពាំងអីហ្នឹងជើងភ្នំជួបភ្នំកវាញដើរទៅដល់ពេលល្ងាចឡើងជួបជុំគ្នាវិញពូឡុងគាត់ថាអើយ
ខំពី3ថ្ងៃខំដើររកបឹងនៅខាងក្រោយក្រុមប្រទេសយើងហ្នឹងបឹងឈូកមកស្អាតទឹកថ្លាឆ្វង់គាត់មុជសក់គាត់សើមហើយគាត់បោកអាវហ្នឹងពាក់លើស្មា ពួកយើងអព្រូទៅតាមគាត់នាំទៅអត់ឃើញបឹងហ្នឹងទេអត់គាត់រឡើងមេកងអពតថាបើកុំតែមានសក់ក្បាលសើមហើយបោកអាវអញវាយឯងចោល សម្លាប់ចោលហ្នឹងហ្មងបោកគង់ឲ្យស្រេកទឹកផងលឺសូវានិយាយនាំគ្នា បូនមាត់តែប្រឹងផឹកឲ្យអស់ដល់រកអត់ឃើញហើយអាស្លឹកតកែដែលគាត់កាច់ដាក់ពាក់ឈើពាក់អាវគាត់ហ្នឹងនៅឃើញកាច់ណាថាមិត្តបងច្បាស់ណាស់ណាបឹងតែហ្នឹងបឹងឈប់ការកោបពេញហ្នឹងគឺគេអាចអ្នកសច្ចាំងហ្នឹងអាចអាណិតគាត់ឲ្យឃើញដល់ហើយទៅគេគឺឋានឲ្យបាត់ទៅវិញតើតារៀនធម៌ទៅមិនតាយល់អាបាតុភូតកាលនោះដេកឆ្ងល់រហូតមកវិស្អីចឹងហើយគេសម្ភាសនៅភូមិគឹមបាងនៅត្រៃម្ខាងទលេសាបយើងគេជួបភូមិអ្នកស្រុកមួយភូមិពួកអ្នកដើរព្រៃរោសัตว์រអីបានជួបភូមិហ្នឹងស្ដេចចាត់ឲ្យអុកញ៉ាពាក្យអុកញ៉ាហើយឲ្យអុកញ៉ាអាចអំអីគឺជំនាន់ស្ដេចជំនាន់មុនគឺមនុស្សហ្នឹងឈានមុខគេក្នុងការធ្វើអំពើល្អក្នុងការថែរក្សាទឹកដីក្នុងការថែទាំអ្នកស្រុកអីចឹងហើយជាអ្នកមានប្រយោជន៍ចំពោះប្រទេសជាតិណាអញ្ចឹងស្ដេចចាត់ឲ្យអុកញ៉ាហ្នឹងឯងនាំគ្នាទៅចាប់កពើហ្នឹងវាកាចពេកចាប់ស៊ីអ្នកស្រុកដល់ចាប់អត់បានគាត់នាំគ្នារត់ទៅភូមិទៅនៅហ្នឹងកូនចៅប្រពន្ធកូនអីគាត់ទៅហ្នឹងហើយគាត់ឧទ្ទិសឋានឲ្យទាំងអស់គ្នាប្រកាន់ពាក្យសច្ចៈឲ្យបាត់ភូមិហ្នឹងមកឲ្យគេរកឃើញអញ្ចឹងសម្ភាសបច្ចុប្បន្នអាស៊ីសេរីទៅសម្ភាសពួកគាត់បាន និយាយភាសាជំនាន់ដើមអាពាក្យខ្មែរយើងអាក៏និយាយច្បាស់ណាអាណាមានបតកអាណាអត់បតកអាណាអត់បតកពោលអូបន្តិចក៏សល់បើថាបតកសល់ឬក៏មិនសល់អីហ្នឹងមានបតកនិយាយកាត់ខ្លីៗថាអត់បតកចេញហើយពាក្យណាដែលមានរោពីក្រោយបញ្ចេញពាក្យរើសវារះគឺដូចភាសាបរទេសអញ្ចឹងចឹងគឺថាត្រៃកូដធម៌3នឹងឯងមានអំណាចអញ្ចឹងជាអ្នកយើងជួបហៅថាអ្នកសច្ចាំងបងបត់ពួកហ្នឹងមានរិទ្ធជាងអីសីយើងធម្មតាប៉ុន្តែបានទូកកាលណាកម្លាំងចិត្តណាខ្លាំងជាងហើយអីសីនឹងឯងក្នុងពុទ្ធសាសនាតំណាងក្នុងពុទ្ធសាសនាចុះអីសូគឺជាដោយប្រភេទអីសីដែរតែខាងព្រហ្មញ្ញសាសនាគោរពគ្រូគោរពវេទមន្តរៀនវេទមន្តរៀនអីចឹងណាអីសីឲ្យអីសីប្រយុទ្ធមួយអីសូណាឈ្នះកុំកាន់ជើងខ្លួនឯងក្នុងសាច់រឿងគឺអីសីឈ្នះហើយណាឥឡូវហេតុផលពេចបានអីសីឈ្នះបាទតាមសាច់រឿងយើងមើលក្នុងទឹកសង្វាមើលអីក្រៃថោងក្រពើឆារវ៉ាន់អីណាហ្នឹងហើយហ្នឹងបានត្រូវមែនតើណាអាហ្នឹងមកពីអ្នកនិពន្ធអ្នកនិពន្ធប៉ុន្តែអ្នកនិពន្ធហ្នឹងបើអត់ដឹងថាប្រទេសខ្មែរសិគោរពពុទ្ធសាសនាតែងឲ្យអីសូឈ្នះហ្នឹងពោករឿងហ្នឹងមកវៀតណាមមើលណាហ្នឹងហើយឈ្នះចាញ់នៅលើអ្នកនិពន្ធណាហេតុផលមិនអញ្ចឹងទេមិនអញ្ចឹងពេលឡើងដើរគ្នាអ្នកដែលចង់ឈ្នះខ្លាំងពេកច្រើនតែចាញ់អ្នកដែលមានចិត្តស្មើចឹងមានការប្រុងប្រយ័ត្នខ្ពស់ជាងហើយញាក់ស្មានេះទាត់ជើងនេះមើលដឹងតាន់ថាចង់ឈ្នះភ័យខ្លាំងពេកញាប់ញ័រមើលអត់តាន់ទេអីសីគឺអស់សកាយតិដ្ឋិហើយភាគច្រើនអញ្ចឹងលោកមកប្រយុទ្ធគ្នាមិនមែនមូលហេតុមកពីលោកចង់ប្រយុទ្ធទេអីសូររឿងពេកអីសូតាមររឿងចង់ប្រកួតខ្លាំងពេកអញ្ចឹងអីសីទប់ទល់ទៅប៉ុន្តែ
កម្លាំងចិត្តរបស់លោកអស់ការប្រកាន់ណាអស់ការប្រកាន់អត់ចង់ឈ្នះចាញ់ទេអញ្ចឹងតែងតែឈ្នះជានិច្ចអ្នកណាទៅប្រយុទ្ធជាមួយមនុស្សដែលមានចិត្តឧបេក្ខាដួលហ្មងអញ្ចឹងដោយព្រះពុទ្ធអីចឹងគឺថាចិត្តនឹងអស់ការប្រកួតប្រកាន់ហ្នឹងគឺអត់ងាយអ្នកណាយកឈ្នះបានទេហ្នឹងហើយអីសីនឹងសច្ចាំងជំរាបជូនប៉ុណ្ណឹងពេលខ្លះក្រុមគាត់បង្កើតវិន័យខ្លួនឯងវិន័យខ្លួនឯងគាត់ស្រឡាញ់អីមួយគាត់កាន់មួយឲ្យច្បាស់ចឹងណាគាត់កាន់សច្ចៈមួយឲ្យច្បាស់ហើយអត់សម្លាប់អីចឹងសិល5រួមជាមួយស្អីមួយដែលគាត់ស្រឡាញ់ចឹងយើងមើលផងការខ្សែគប់គោរពរាប់អានហ្នឹងយើងមើលតើស្ថិតនៅក្នុងសិលប្រមាណហើយមានស្អីមួយពិសេសថែមទៀតឧទាហរណ៍គាត់ប្រកាន់សច្ចៈអីមួយដូចថាទៅដល់កន្លែងណាគាត់តែងតែចែកទានគេចឹងណាដូចចាស់ពូលថាតាសួងមុនហូបបាយហ្នឹងចែករយបាយចែកគេចែកឯងគ្រប់អបានសល់បន្តិចហូបខ្លួនឯងកាន់ទៀងអញ្ចឹងណាឯសុខគាត់ព្រោះគាត់ជួបហេតុណាមួយដូចថាមានមរិញគង្វាលនឹងតាមគាត់សុំស៊ីអីច្រើនពេកអញ្ចឹងគាត់ចែកទៀតបាទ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 ការបំពុតវិញដីអីទៅពូអីសីសុដោះស្រាយសំណួរតទៀតខ្ញុំជាមនុស្សមិនទាន់មានសាសនាពិតប្រាកដទេរាល់ថ្ងៃសម្បូរណាច្រើនណាថាគេហៅឲ្យទៅពហិក៏ទៅហៅឲ្យទៅរាប់បាតក៏ទៅតែអត់មានសាសនាក្នុងចិត្តពិតប្រាកដទេហ្នឹងខ្ញុំមិនទាន់មានសាសនាពិតប្រាកដទេតើពុទ្ធសាសនានឹងមានប្រយោជន៍អ្វីខ្លះចំពោះមនុស្សបើឃើញថាសាសនាណាមួយមានប្រយោជន៍គាត់ចូលចិត្តដើរតាមហ្នឹងណាអញ្ចឹងតាមរយៈយើងសិក្សាពុទ្ធសាសនាយូរមកហើយនេះតើសាសនាពុទ្ធសាសនាយើងនឹងមានប្រយោជន៍អីខ្លះចំពោះមនុស្សហើយជួយអ្នកដទៃទៀតព្រោះមនុស្សយើងចង់បានតែប្រយោជន៍ទេទាំងគេទាំងយើងណាស្គាល់តែប្រយោជន៍ខ្លួនឯងទេមនុស្សណាដែលកម្រណាស់ដែលគុណភាពចិត្តរបស់មនុស្សមានគុណភាពចិត្តនៅក្នុងគុំមនុស្សណាជាសាសគេរកឃើញគេពិសោធន៍គឺយកស្វាមួយដាក់ក្នុងទ្រុងហើយយកខ្សែមួយរឹតកវាកាលណាវារើខ្លាំងរឹតកាន់តែខ្លាំងកហ្នឹងកាន់ហើយគេដាក់ផ្លែឈើខាងមុខទ្រុងនឹងច្រើនហើយវងស្វាចុះមកដូចថាស្វា100ស្វាអញ្ចឹងមាន98ស្វាហើយទុះទៅទាញផ្លែឈើយករៀងខ្លួនអាខ្លះស៊ីផងប៉ោងដាក់មាត់ផងអីផងវិចខ្ចប់តែមានស្វា1ឬ2ទៅខំជួយទាញអាស្វាជាប់កហ្នឹងជួយទាញចេញណាដល់ទាញមកតែនឹងរត់កកាន់តែខ្លាំងក្នុង100ស្វាហ្នឹងមានតែស្វាមួយគត់ទៅខំប្រឹងបេះអាខ្សែហ្នឹងចេញពីកអញ្ចឹងគេឃើញគុណភាពចិត្តប្រភេទសត្វដូចសត្វអញ្ចឹងដឹងតែសិចហើយស៊ីទៅហើយបានគុណភាពចាក់អាត្មានិយមអាពួកមកប្រមូលផ្លែឈើយកតែឯងអីហ្នឹងទៅហើយបានគុណភាពចិត្តសតិសម្បញ្ញៈអានេះដឹងខុសដឹងត្រូវហើយព្យាយាមកម្ចាត់ចិត្តអាក្រក់កែប្រែកំហុសហ្នឹងប្រហែលពួកយើងចោះហើយនឹងគុណភាពចិត្តពោធិញ្ញាណអាស្វាមួយដែលជួយបេះខ្សែកចេញពីកហ្នឹងគុណភាពចិត្តនៅក្នុងធម្មជាតិមាន4ប្រភេទហ្នឹងឯងអាពួកអាត្មានិយមនេះដឹងតែបានទេងាប់អាណាងាប់ទៅហើយដឹងតែគ្រួសារបពុអញបានអាងាប់អីងាប់អានេះមិនមែនអាត្មានិយមនេះមិនមែនសិតតអ្នកក្រទេណា
ភាគច្រើនសិនអ្នកមានទាំងអំណាចនិងកិត្តិយសប៉ុនស័កហ្នឹងអាមេរិកសិក្សាវាដាក់អាកាមេរ៉ាតាំងគ្រប់ទីកន្លែងទៅរកឃើញថា អ្នកមាននឹងលួចច្រើនជាងគេហើយអ្នកមានហើយអ្នកឆ្លាតហ្នឹងឯងបំផ្លាញផែនដីខ្លាំងជាងយើងចេះសើចយំអាពួកមុជទឹកអាចកបីមុជទឹកនោមគោអីនៅឥណ្ឌានៅអីតាមពិតអាពួកហ្នឹងអត់មានបំផ្លាញផែនដីទេអាពួកថ្លៃធ្នូអាវក្រហ្សេទៅណាជីកប៉ាល់ទៅណាថ្លៃធ្នូអីណា សើចមិនអោយលឺនិយាយមិនអោយឃើញជើងថ្មិញអីនេះអាហ្នឹងបំផ្លាញផែនដីខ្លាំងជាងចឹងពោធិញ្ញាណហ្នឹងមិននិយាយទៅមកទេបើពួកយើង យើងទាំងអស់គ្នាសិតតែអាចតាំងខ្លួនបានថាខ្ញុំជាព្រះពោធិសត្វអង្គនេះខ្ញុំជាព្រំអង្គនេះខ្ញុំជាទេវតាអង្គនេះមកពីផាននេះភពនេះណាក៏និយាយបានដែរតែព្រះសម្មាសម្ពុទ្ធទុកមាត្រដ្ឋានឲ្យយើងវាស់មើលបើស្រឡាញ់សិលស្រឡាញ់ទានមានការសង្គ្រោះមានអីហ្នឹងអាហ្នឹងជាទេវតាជាព្រំសមាទិដ្ឋិយើងអត់មានសិទ្ធិទៅស្ដីឲ្យគេស្អីឯងព្រំទេវតាអីទៅស្ដីឲ្យគេថាគេតាំងតួខ្លួនខុសអត់អាចនិយាយអញ្ចឹងបានព្រោះភព3យើងជាអ្នកលេងភព3ដូចគ្នាម្ដងឃើញនៅព្រំម្ដងឃើញនៅប្រែតដូចគ្នាតែអត់ទាន់អស់សកាយតិដ្ឋិនៅតែលេងសើចនៅវិលភព3នឹងដូចគ្នាមានសិទ្ធទៅស្ដីឲ្យគេហែងដឹងខំតាំងខ្លួនជាព្រំអាចអីទេព្រំចែកព្រំតែតអីទេណាគឺអាចតាំងខ្លួនបានដូចគ្នាលោកធានវុធីគាត់តាំងមកព្រឹបរបស់គាត់បីក៏ក្រើកមេឃរបស់គាត់ដែរហ្នឹងរៀបអាសនៈ18ហាត់ឡើងគង់សម្ដែងធម៌អីហើយនិយាយតាស្រែកអូលោកម្ចាស់ស្អីទុំថ្វាយបង្គំព្រះបិតាអីហ្នឹងក៏ក្រើកមេឃរបស់គាត់ដែរតាតែបើមើលទៅហួសហេតុពេកហួសហេតុដូចថាចុះឡើងស្រាប់តែឃើញមានការរំលោភផ្លូវភេទមានអីធ្វើឲ្យប្រហិនប្រហោចអីខ្លាំងពេកនិយាយចំគឺប្រតិកិរិយាក៏មានលក្ខណៈប្រតិកិរិយាអង្គការសហប្រជាជាតិឲ្យបំផ្លាញចេញប្រតិកិរិយាមានការប្រឆាំងនឹងប្រយោជន៍របស់មនុស្សជាតិបានឆ្នាំមុនមាននិស្សិតជប៉ុនម្នាក់គាត់សិក្សាសាសនាកាយស្អីទេជួយមនុស្សដោយការសម្លាប់ស្តៀងនឹងនិកាយមួយនៅក្នុងមូស្លីមដែរនិកាយមួយនៅក្នុងមូស្លីមដឹងជាគ្រូអាតឯគ្រូអាស៊ីនិយាយខុសសំទោសបាទ ISIS ហ្នឹងហើយ ISIS ពួកហ្នឹងគឺសម្លាប់បានប៉ុនណាសម្លាប់បានប៉ុនហ្នឹងហើយសម្លាប់បានប៉ុនគឺថាដល់រដូវប៉ុនចែកសាច់គ្នាដល់រដូវប៉ុនចែកសាច់គ្នាគឺថាគេសម្លាប់សัตว์ហើយគេយកសាច់ទៅចែកហើយអ្នកដែលមានះហ្នឹងអត់ព្រមស៊ីសាច់របស់គេឲ្យទេទៅស៊ីប៉ុនគេកុំស៊ីចាំយើងសម្លាប់ខ្លួនយើងផ្ទាល់ហើយពួកឯងអត់ជឿមហាម៉ាត់ណាអត់ជឿព្រះអាឡាអញ្ចឹងការរស់នៅយូរគឺរស់នៅដោយប្រមាថអញ្ចឹងឆាប់សម្លាប់ចោលទៅយើងអ្នកសម្លាប់នេះបានប៉ុនហើយសម្លាប់ឲ្យវិញ្ញាណទៅនៅនគរព្រះអញ្ចឹងនិស្សិតជប៉ុនម្នាក់ហ្នឹងគាត់ទៅផ្ដាច់អំពង់កាសក្នុងអាគារមួយស្លាប់អស់រាប់ម៉ឺននាក់ហើយគាត់សប្បាយចិត្តអូយសើចក្អាកក្អាយសប្បាយចិត្តបលីវាយខ្នោះគាត់ហើយគាត់នៅតែសប្បាយគឺថាមួយជីវិតនេះគាត់បានបំពេញភារកិច្ចមួយចំពោះព្រះអញ្ចឹងយល់ខុសអញ្ចឹងបតិកិរិយាខ្លាំងណាស់អាហ្នឹងត្រូវលុបបំបត្តិចេញអញ្ចឹងធានវិធីគាត់ធ្វើឲ្យចាស់ហ្នឹងវីវក់លេងធ្វើការធ្វើងារអីមកថ្វាយអង្គមហើយរៀបតាំងពីណាឡើងក្រងអាសនៈ8 10ហាត់សម្រាប់តែបុគ្គលដែលត្រាស់ដឹងហើយរតនបល្ល័ង្កហ្នឹងផុសឡើងដោយបុណ្យហើយគាត់ទៅសាងធ្វើឲ្យឡើងគង់លើហើយស្អីការទួលរាជាបាទហ្នឹងហើយហ្នឹងបាទអញ្ចឹងវាធ្វើឲ្យច្រឡំបល់នៅក្នុងពុទ្ធសាសនាហ្នឹងហើយអញ្ចឹងយើងមិនគួរទុកទេហើយទោះបីថាគាត់តាំងខ្លួនជាព្រំតែគាត់ព្រំកាចនិងព្រំមិច្ឆាទិដ្ឋិព្រោះមានព្រំប្រឆាំងមួយពុទ្ធសាសនាមកកណោបើមិនស្រឡាញ់សិលស្រឡាញ់ទានសិលភាវនាទេនឹងជាព្រំមិច្ឆាទិដ្ឋិណាជាទេវតាជាទៅអញ្ចឹង
គាត់ដែលសួរមកហ្នឹងគឺថាគាត់មិនទាន់មានសាសនាក្នុងចិត្តពិតប្រាកដទេមិនចាំបាច់មានសាសនាក៏បានមិនចាំបាច់មានសមាធិក៏បានប៉ុន្តែត្រូវមានទឹកចិត្តជាមនុស្សបើគ្មានទឹកចិត្តជាមនុស្សគឺបฏิកិរិយារបស់មនុស្សគឺមនុស្សហ្នឹងមានសារជាតិសត្វច្រើនជាងចែនរបស់យើងវិវត្តចេញពីសត្វអភិវឌ្ឍអាហ្នឹងក៏ទស្សនៈប្រឆាំងគ្នាដែរមានអ្នកខ្លះថាខ្ញុំដឹកនាំគេឲ្យចុះនរកនិយាយថាមនុស្សវិវត្តពីស្វាអ្នកធម្មជាតិវិទូជនជាតិអង់គ្លេសដែលល្បីល្បាញជាក្នុងពិភពប្រវត្តិជាសាសគឺលោក Darwin ខាងវិទ្យាសាស្ត្រក៏មិនធម្មតាដែរយើងបដិសេធគេក៏មិនកើតដែរមិនមែនថាយើងពុទ្ធសាសនាហ្នឹងយើងជន់ឈ្លីការរកឃើញអ្នកដតីមិនមែនទេហើយក៏មិនមែនមានអ្នកកាន់ជើងខ្លួនឯងចងាប់ចងល់ប្រកាច់ប្រកិនយកគ្រាន់តែម្នាក់ឯងក៏មិនកើតដែរហើយបើយើងបដិញ្ញាតាមច្បាប់កម្មច្បាស់លាស់មែនទែនកើតល្បែងកំលេបឆ្នាំពុទ្ធអត់មានសម្ដែងឆ្នាំល្បែងស្រាប់តូមីស៊ីនទេហ្នឹងហើយឬក៏កើតមហារាជមិនបាច់មើលទេមិនបាច់ទៅពឹងពេទ្យទេខាងពេទ្យនេះគេប្រឹងស្រាវជ្រាវតាមវិទ្យាសាស្ត្រគេមកកណោកោដឹកអាលៀកខួរក្បាលបាច់មើលទេអញ្ចឹងមិនមែនគ្រាន់បើអីនេះទេសំខាន់គឺធម្មជាតិទាំងឡាយកើតពីបច្ច័យទាំងអស់ហើយបាច់គ្រាន់បើតេះដៀលហើយអ្នកខ្លះថាខ្ញុំយកពុទ្ធសាសនាទៅប្រទាបប្រថោកឲ្យស្មើនឹងវិទ្យាសាស្ត្រมันអាចរួចចាកទុកអីទេវិទ្យាសាស្ត្រគឺជាដំណោះស្រាយក្នុងផ្លូវទៅនិព្វានផ្លូវទៅនិព្វានយើងដឹងហើយថានិព្វានជាទីបញ្ចប់ទុក្ខក៏ដើរតាមអរិយសច្ច4ប៉ុន្តែអរិយសច្ច4មិនមែនដើរមួយថ្ងៃណាដើរមួយសែនកាប់ចឹងអាចចន្លោះពេលដែលដើរហ្នឹងណាវាមានកើតមហារាជវាមានធ្លាយកាពះវាមានគេតាមសម្លាប់គេចោតដាក់ស្អីណាការរំលោភបំពានផ្សេងយើងដោះស្រាយតាមផ្លូវហ្នឹងយើងវិច្ចបង្វិច្ចទៅនិព្វានហើយយើងដោះស្រាយតាមបញ្ហាទាំងអស់ហ្នឹងហើយ Darwin គាត់ថាមនុស្សនឹងវិវត្តពីស្វាមកពីគាត់រកពិបាករកពាក្យប្រើមនុស្សប្រភេទស្វាប្រភេទមនុស្សហ្នឹងគឺមនុស្សហ្នឹងវាមានរោមពេញខ្លួនយើងតិចទៀតរោមពេញខ្លួនហើយរោមពេញខ្លួនឡើងវិញអាហ្នឹងហើយវត្តដាក់ហ្នឹងគឺសង្សារៈហ្នឹងគឺដដែលវិលទៅវិលមកដល់ពេលផែនដីឡើងកម្ដៅខ្លាំងមែនទែនស្បែកយើងត្រូវការពារខ្លួនត្រូវដុសរោមការពារខ្លួនសក់នឹងកញ្ញាញ់ដូចមនុស្សសម័យអង្គរសក់រួចកាញ់ឯទៀតធំវាវិលទៅភាពដដែលហ្នឹងឯងអញ្ចឹងគឺស្វាដែលវិវត្តមកជាមនុស្សហ្នឹងគឺមិនមែនស្វាស៊ីជែកយើងតាមវត្តភ្នំទេគឺស្វាអង្គទ្រូពមកស្វានៃអង្គដាក់តាល់ស្វាអាក្រូមីយ៉ុងអាប្រភេទដែលមកជាតែពីដំបូងវាដុសរោមពេញខ្លួននៅតាមចុងឈើដូចគ្នាអាណាហ៊ានចុះដីមានតោមានខ្លាមានកពើមកកណោអញ្ចឹងដេកនៅតាមចុងឈើនៅពោះថ្លាន់តាមលេបទៀតអញ្ចឹងរកកន្លែងសុវត្ថិភាពគឺដើមឈើហើយរាជធានីអាណាចក្រនគរភ្នំរបស់យើងរាជធានីនៅណាហ្នឹងហើយទៅចុងឈើដូចគ្នាទីនេះសម័យអាណាចក្រនគរភ្នំគឺរៀបនៅលើចុងឈើដូចគ្នាហើយបានចុះមកក្រោមមកសម័យសិលាចារឹកអីមកយុគសម័យថ្មសម្លៀងតមកណាអញ្ចឹងយើងមកពីស្វាតែស្វាប្រភេទនៃអង្គដែលតាល់អង្គរុំយងហើយមកដល់ជំនាន់ពុទ្ធជំនាន់អីហ្នឹងគឺជាយុគសម័យមនុស្ស Homo sapiens គឺយុគសម័យដែលលូតលាស់ខាងគុណធម៌ហ្នឹងខ្លាំងមិនហើយរហូតដល់ចេះផលិតកណាត់ធ្វើពីមាសទៀតតែរាល់ថ្ងៃនេះយើងឃើញមហាសេដ្ឋីធំនៅឥណ្ឌានៅអារ៉ាប់អីពាក់អាវមាសលាន់ណាគេចេះធ្វើសូត្រសរសៃសូត្រមាសលោកយាយបដាប្រជាបតិកោតមីលោកយករ៉ែមាសយកទៅដាក់ដាំជាកបាសហើយតាមពិតហើយជាស្លមាសហើយកប៉ាល់ហោះធ្លាក់នៅមហាសមុទ្រអាត្លង់តិកគេធ្វើទៅស្លាកផលិតនៅយុគសម័យមុនយើងហៅរាជហង្សទឹកយើងមើលរឿងហង្សទុនណាហើយដល់ប្រវត្តិប្របាទពោធិរាជគឺវិស្វករសាងរាជធានីនឹងឯងដាច់សម្លាប់ចិត្តដល់ថ្ងៃស្លាច់សម្លាប់ហើយតែវិស្វករហ្នឹង
ជាមិត្តសម្លាញ់របស់កហាបតីចិត្តស្និទ្ធនឹងស្ដេចកហាបតីនៅពេលសាងសង់ចិត្តចប់គាត់លួចប្រាប់សម្លាញ់គាត់ប្រាប់ថាប្រពៃណីស្ដេចគឺថាអាណាថហើយទៅបំបត្តិភ័ស្តុតាងសម្រាប់ទាំងពូជអញ្ចឹងស្រាប់ដល់ពេលចិត្តដល់ថ្ងៃនេះគាត់ហៅប្រពន្ធកូនជួបជុំនេះស្រាប់តែឃើញហង្សមួយចេញទៅបាត់ក្បាលហោះទៅក្បាលហោះទៅហោះទៅហង្សយន្តហង្សចឹងគឺថាសម័យអូម៉ូសាភៀងចេះធ្វើកប៉ាល់ហោះចេះធ្វើស្អីខ្លាំងណាស់បន្ទាប់មកបានលូតលាស់ខ្លាំងតទៀតបានរហូតដល់យើងឃើញមានប្រើកុំព្យូទ័រ screen អវកាសឃើញនៅបាតសមុទ្រហើយអាការដាក់ពីអស់ហ្នឹងវិលមកដដែលទៀតក្រុមហ៊ុន Adidas ឃើញអាកុំព្យូទ័រហ្នឹងក្រុមហ៊ុន Adidas ចឹងបញ្ជាក់ពីការស្លាប់កើតស្លាប់ហ្នឹងអារម្មណ៍របស់យើងជាប់អាកំណត់អស់ហ្នឹងស្រឡាញ់អាពាក្យចាស់ហ្នឹងរលឹកឡើងដាក់ឈ្មោះនឹងតទៀតឃើញអស់ប្រើប្រាស់ជំនាន់ចឹងគឺថាតើពុទ្ធសាសនាមានប្រយោជន៍អ្វីខ្លះចំពោះមនុស្សដើម្បីជួយឲ្យគាត់បានហើយយើងមិនតាក់ទាញឲ្យគេមកជឿអីទេគ្រាន់ថាសិក្សាទៅខាងយើងមានប្រយោជន៍អីខ្លះផងខ្ញុំនឹកដល់ខ្លួនទេបាទខ្ញុំព្រោះថាឆ្លងកាត់នៃការសិក្សានៃសាសនាកន្លងមកហ្នឹងចង់ស៊ូយើងមកផលហ្នឹងដល់តាមទោះខ្លួនរបស់ខ្ញុំហ្នឹងគឺការរស់នៅរបស់មនុស្សយើងហ្នឹងវាចេះតែជួបបញ្ហាស្មុគស្មាញវាចំនេះគឺថាមានទុកមិនចេះចប់ហើយអញ្ចឹងហើយនឹងចេះតែរោច្រកដើម្បីសេចក្តីសុខហើយចូលមកដល់សំណួរថាពុទ្ធសាសនាដែលអង្គលោកទ្រង់សិក្សាស្រាវជ្រាវមកដើម្បីផ្សព្វផ្សាយជួយដល់ពុទ្ធបរិស័ទទាំងអស់សរុបរួមមកគឺថាសេចក្តីណារបស់មនុស្សគឺចង់បានសេចក្តីអស់ហើយទៅផ្លូវកាយផ្លូវចិត្តទេសាធុណាអាសុកនឹងសុកល្មិចខ្លះត្រូវបើត្រូវយកបើខុសចានិយាយរួមទៅតាំងពីក្មេងចេះត្រឹមមកទៅវត្តចាក់ទៅវត្តហើយដឹងតែចង់បានបុណ្យនេះតែនៅពេលដែលខ្ញុំទៅផ្ទះឯកាតបែកដែលមានជាអ្នកបរិញ្ញាអញ្ចឹងណាពេលខ្ញុំគេថាទៅដោយលោកគ្រូថាគ្រូម្នាក់ទៅតែងតែចង់បានហើយខ្ញុំទៅខ្ញុំមានម្ដងពេលនោះខ្ញុំកំពុងធ្លាក់ខ្លួនខ្លាំងខ្ញុំមានម្ដងហ្នឹងឲ្យតែថ្ងៃសៅរ៍ទៅទោះបីអត់បានអីក៏អញបានហូបឆ្ងាញ់ដែរខ្ញុំមានកំណត់ចឹងមួយលោកគ្រូអាហ្នឹងហែកគេខ្លួនឯងចំហ្មងតែដល់ពេលស្ដាប់លោកគ្រូយូរថៃទៅហ្នឹងមិនទៅធម្មតាទៅហ្នឹងស្ពាយទុកឲ្យបង្វិចធំណាបង្វិចហ្នឹងសឹងលីមិនរួចសឹងវាទៅមិនទៅរួចតែដល់ពេលទៅស្ដាប់យូរទៅគេហៅដូចយើងកំពុងតែមានបោសថាបោសអត់ទាន់ធ្លាយមុខណាវាពោពេញទៅដោយខួនដែងពេញក្នុងបោសហ្នឹងវាធ្លាយក៏មិនធ្លាយអីវានៅឈឺចុកចាប់ហ្នឹងណាដល់ពេលស្ដាប់លោកគ្រូស្ដាប់កាលហ្នឹងរៀននៅក្រោមដើមអាស័យស្ដាប់យូរទៅហៅថាចំអាចំណុចចំអាមកជុលមួយចាក់ចំអាបោសហ្នឹងទៅធ្លាយភុជមកធូរមកផ្ទះវិញពុះដេកលក់ក៏ដោយទៅឃើញបានត្រឡប់វិញហើយក៏ងើបឡើងបាញ់គុំអោព្រះធម៌ជួយមនុស្សដល់ថ្នាក់ហ្នឹងណោះអញមិនដែលដឹងសោះឃើញដល់កន្លែងហ្នឹងក៏ចាប់ផ្ដើមមុនដំបូងឆ្លោះជាមួយធម៌ថាជាតិនេះខ្ញុំមិនដែលបានសាងអំពើបាបអំពើអីសោះហេតុអីបាទខ្ញុំរឿងទុកសោកចេះចប់ចេះហើយ
ដល់ពេលកាត់លោកគ្រូបរៀនយូរទៅបាននឹកឃើញអូពុទ្ធសាសនាបើសិនណាយើងស្ដាប់ហើយបោះចោលឲ្យមិនបានយកមកធ្វើជាប្រយោជន៍អីនោះពិតជាអត់បានប្រយោជន៍មែនតែបើសិនជាយើងរៀនហើយយកគ្រប់ចំណុចទាំងអស់ដែលព្រះពុទ្ធបានបន្សល់ទុកឲ្យយើងនេះយកមកប្រណិប័តនេះមួយចំណុចពេលដែលយើងយកមកអនុវត្តបានយើងដឹងថាអស្ចារ្យសម្រាប់ជីវិតហើយការសិក្សាហើយនឹងការធ្វើវិបស្សនាលោកគ្រូមានប្រយោជន៍ការយើងអង្គុយពេនភ្នែនបិទភ្នែកធ្វើតែផ្លូវដង្ហើមនេះកុំថាអត់ប្រយោជន៍មានប្រយោជន៍ខ្លាំងណានឹងសម្រាប់គេមិនដឹងទេតែសម្រាប់ខ្ញុំជាមនុស្សម្នាក់ពោពេញទៅដោយការខឹងអីគឺគុំហើយបើសិនជាខឹងមនុស្សម្នាក់ហ្នឹងចាប់ពី3ខែឡើងទៅបានរសាយចាប់ពី3ខែទៅហើយខឹងគេនោះគេអត់ដឹងអីសោះឯងនេះចិត្តងាប់3ខែនេះចិត្តងាប់អាន័យថាគេនោះអត់ទាន់ងាប់ផងយើងនេះចង់ងាប់មុនពេលយើងយល់គេហៅស្ដាប់អត់បើយើងអត់ស្វែងយល់មើលចង់ដឹងមួយចំណុចមើលធ្វើតាមលោកគ្រូថាឲ្យលះនៃការប្រកាន់មមលះនៅឧបាទានគាត់ឧបាទានមួយម៉ាត់ហ្នឹងខ្ញុំអង្គុយគិតឧបាទានហ្នឹងស្អីគេអត់ដឹងទេចេះតែស្ដាប់ទេពេលខ្ញុំប្រហែលពេលលោកគ្រូសកាសៀលោកគ្រូឧបាទានហ្នឹងស្អីគេលោកគ្រូគាត់ក៏បញ្យល់មករះដល់ពេលដេកអាចមានរឿងម្ដងទៀតចងគំនុំទៀតចាប់នឹកឃើញសម្ដីគាត់បញ្យល់ថាឲ្យលះនៅឧបាទានលះនៃការប្រកាន់មមបាញ់លះអានឹងចោលមកឈប់ខឹងមួយវាមកគាត់ថាលះអានឹងចោលផឹងដូចគេហៅថាទុកនៅសេចក្តីទុកពេញដើមទ្រូងនេះបាត់ឈឹងខ្ញុំថាចុំតាមនេះប្រកែមែនណាអស់ចោលភ្លាមជាភ្លាមអស់ចាហើយមកថាយើងខឹងកូនយើងបដៅកូនអត់បានណាខឹងណាហើយមិនស្ដាប់អញឲ្យដើរលេងយប់ដេកខឹងវាមិនយប់ទៅភ្លឺអត់ចុំអញខឹងវាចូលឡើងវាអត់ទាន់ងាប់ផងអញងាប់មុនវាទៅណាទៅកូនអញមកម៉ានកូនអញចាស់ចោលផឹងដេកលក់ទៅភ្លឺចេះលះខ្ញុំថាចុំគ្រប់កម្មភាពលះគឺបានផលប្រយោជន៍មែនលះនៅឧបានៅការប្រកាន់ណាកូនអញចេះចុះនិយាយរួមថាលះនៅការប្រកាន់មមហើយចងគំនុំអ្នកនេះអ្នកនោះបើយើងអង្គុយចងគំនុំអានោះគេស្បាយចិត្តណាយើងខឹងគេបោកយើងទៅឲ្យបោកលុយអញឲ្យចាំមើលអីចេះណាគាត់ថាលះផឹងទៅចាប់តែគេបោកលុយយើងទៅអញឯងដេកកើតទុកហើយបោកអញកាលឲ្យសងអីណានេះចិត្តងាប់គាត់តែលះផឹងឥឡូវនេះគេហៅថាគេឲ្យរួមផ្សំនឹងការបានអង្គុយធ្វើសមាធិវិញគេថាថយមកនៅអាការខឹងគេ3ខែធ្លាក់នៅមួយអាទិត្យឥឡូវនេះវាធ្លាក់នៅ2ថ្ងៃជួនកាល1ម៉ោងក្រោយនោះឃើញអញចាប់ផ្ដើមប្រកាន់ទៀតណាធ្វើឲ្យខ្លួនឯងមានសេចក្តីទុកគាត់តែលះនៃការប្រកាន់ភ្លាមធូរខ្សុយដើរធ្វើមិនដឹងអាខឹងគេមិនមែនស្រួលទេដូចទុនដៃទុនជើងចង់ងាប់មកពេជ្រមិនស្រួលទេប៉ុណ្ណឹងសូមអរគុណបានលោកតាចំពោះការសិក្សាពុទ្ធសាសនាហ្នឹងសូមឆ្លើយរបៀបថាអ្នកដែលគាត់អត់ធ្លាប់ស្គាល់ពុទ្ធសាសនាមុនសិននិយាយរួមបើយើងបដិបត្តិពុទ្ធសាសនាតើតើនឹងច្បាប់រដ្ឋគឺទាំងត្រូវតែទាំងអស់ដែរដូចជាសិល5គឺហាមការសម្លាប់អញ្ចឹងបើសិនជាយើងទៅសម្លាប់គេអីអញ្ចឹងវាមានទោសការភូតកុហកក៏សង្គមមិនឲ្យតម្លៃហើយមួយទៀតការសេពប្រគប់ប្រពន្ធកូនអ្នកដតីក៏សង្គមមិនឲ្យតម្លៃអញ្ចឹងតើតើនឹងងាយកាលណាយើងបដិបត្តិក្នុងពុទ្ធសាសនាមួយវាសមស្របនឹងច្បាប់សង្គមក៏បានច្រើនដែរទៀតសម្រាប់ខ្ញុំសាសនាហ្នឹងគឺជាដូចប្រៀបដូចជាអង្គការមួយដែលមានពុទ្ធជាប្រធានគឺអង្គការធានារ៉ាប់រងមួយកុំឲ្យពុទ្ធបរិស័ទហ្នឹងធ្លាក់ក្នុងអបាយភូមិហើយជាសាសនាមួយតែសិក្សាឲ្យយើងសិក្សាទៅឲ្យយើងរស់នៅមានបាឡិនមានលំនឹងមានន័យថាយើងអត់អន្ទះអន្ទែងហើយនិយាយឲ្យខ្លីមកឲ្យយើងរៀនព្រមទទួលគ្រប់បែបយ៉ាងមានន័យថាទោះបីជាទៅយ៉ាងណាកើតរឿងយ៉ាងណាឲ្យយើងចេះព្រមគិតថាក្នុងវត្តដាក់ហ្នឹងវាអញ្ចឹងរៀនលះរៀនឈប់ប្រកាន់យករហូតដល់មេគាចុងក្រោយមួយដែលថាយើងព្រមស្លាប់ដោយមិនជាប់ជាពាក់មានពូជទៅកើតទៀតអាហ្នឹងហើយតាមលោកកតរៈលោកតាអញ្ចឹងបើសិនជាយើងចូលក្នុងបដិបត្តិពុទ្ធសាសនាហើយយើងមានចិត្តជាឧបេក្ខាជាកដារៀនព្រមរៀនរស់រៀននៅក្នុងស
សង្គមសពថ្ងៃរហូតដល់ផ្លូវចុងក្រោយព្រះនិព្វានតែម្ដងលោកតាអរគុណ á vì bên đó nó tranh côn thiệt tranh chùm này côn đấy đó xong tô bóng ចាពុទ្ធសាសនាដល់សិក្សាឲ្យយល់ច្បាស់ពីហើយនឹងឲ្យការវិចារចូលផ្លូវដើរដើម្បី មានចូលរួមទៀតទេបងព្រោះ គំនិតសិតតែប្លែកហើយល្អទាំងអស់បាទចេញមកជួយដោះស្រាយគ្នាបាទបាទបងចូលរួមយោបល់ណាបាទបងបាទបាទ បាទឥឡូវអរគុណណាស់ចំពោះការផ្ដល់ឱកាសរបស់លោកគ្រូហើយក៏សូមគោរពញាតិធម្មញាតិទាំងអស់នៅទីនេះខ្ញុំបានស្ដាប់ការបញ្ចេញយោបល់របស់ធម្មញាតិដោយថាសុទ្ធតែប្រពៃសូមបញ្ចេញមតិបន្តិចថាពុទ្ធសាសនាមានប្រយោជន៍យ៉ាងណាចំពោះមនុស្សលោកខ្ញុំចាំច្បាស់ភាសាអ្នកប្រាជ្ញណែនាំថាបើស្រឡាញ់ខ្លួនចូលសាងតែអំពើល្អបើស្រឡាញ់សាសនារបស់ខ្លួនកុំបំផ្លាញសាសនាគេដទៃតែសាសនាមានតម្លៃទាំងអស់បានសិក្សានៅធម៌ព្រះពុទ្ធនេះក្នុងវ័យជ្រុលទៅហើយ60ឆ្នាំក៏ទៅ5ជុំឆ្នាំសัตว์ណាខ្ញុំភ្ញាក់ព្រឹកថាពីក្មេងគិតថាធម៌នេះសម្រាប់មនុស្សចាស់ក៏តែរៀនបានដឹងថាបើអាត្មាអញឲ្យបានពីក្មេងប្រសើរណាតាមមើលប្រហែលជាអាចដើរពីក្រោយលោកគ្រូគៀកជាងនេះសប្តាហ៍ខ្ញុំនៅពីក្រោយលោកគ្រូច្រើនយោជណាហើយខ្ញុំសង្កេតឃើញច្បាស់ថាការសិក្សាព្រះធម៌មើលឃើញនៅទ្រព្យពីរនៅក្នុងខ្លួនដែលហៅថាទ្រព្យគុណនាបាននិងទ្រព្យដែលគុណនាមិនបានទ្រព្យដែលគុណនាបានស្រួលណាស់លុយផ្ញើធនាគារប្រហែលមាសប្រហែលជីអីយើងគិតឃើញអាទ្រព្យមួយទ្រព្យទុកនោះណាគុណនាអត់បានទេអាតូចចិត្តការឈឺចាប់ការខឹងការបងព្យាបាទការស្អីនោះច្រើនណាស់ហើយដល់សិក្សាពុទ្ធសាសនាបានដឹងថាទានគឺទ្រព្យដែលរាប់បានក៏បានបុណ្យទានចំពោះទ្រព្យដែលរាប់មិនបាននេះក៏បានបុណ្យមហិមាដោយថារៀនយូរទៅអស់ខឹងដើងបាទានស្ដើងកិលេសយើងមិនហ៊ានថាអស់ស្ដើងទៅខ្លួនយើងស្រាលបញ្ជាក់ថាចិត្តយើងបានហើយឡាហើយអញ្ចឹងពុទ្ធសាសនាតម្លៃនៅត្រង់ទី1ដឹងគោរពសាសនាគេទី2ដឹងស្រឡាញ់ខ្លួនឯងមិនធ្វើអំពើអាក្រក់និងទី3បានធ្វើទានប្រកបទៅដោយកុសលទាំង2យ៉ាងបរិច្ចាគទ្រព្យនិងទានលះកិលេសទាំងពួងខ្ញុំចប់ត្រឹមនឹង
សាធុអរគុណបង ហើយសំខាន់គឺយើងរកភ័ស្តុតាងជាក់យើង មិននិយាយអួតពីគណៈបកយើងទេហ្នឹងហើយបកធម្មៈនិយាយតែពីសារៈសំខាន់ហើយបើពេញចិត្តក៏ទទួលយកទៅបើមិនពេញចិត្តទេហីទៅបកធម្មៈ អឺហ្នឹងហើយកាលណាយើងដើរតាមគោរពហើយប្រតិបត្តិតាមដោយគោរពបើសិក្សាឲ្យមិនគោរពតាមអាហ្នឹងក៏អត់បានឃើញផលដែរអញ្ចឹងសិក្សាឲ្យប្រតិបត្តិតាមដោយគោរពបានថាព្រះឲ្យធ្វើម៉េចធ្វើអញ្ចឹងទៅអាហ្នឹងទស្សនកិច្ចរបស់ព្រះមុគលានឃើញអ្នកធ្លាក់នរកសិតតែអ្នកមានហើយនឹងស្ដេចមហាសិទ្ធិមន្ត្រីអ្នកមានដល់អ្នកឡើងឋានសួគ៌ភាគច្រើនអ្នកលក់បន្លែលក់អឺ ស្អីក្រីក្រអីណាអ្នកស្រែចម្ការព្រោះល្ងងព្រះឲ្យធ្វើម៉េចធ្វើអញ្ចឹងឲ្យសុំសិល5សិល8ធ្វើតាមដល់អ្នកឆ្លាតជ្រុលចេះបំលែងដូចថាអឺបើព្រះថាកុំឲ្យសម្លាប់សត្វយើងមិនសម្លាប់ទេយើងលក់សាច់បានតាទេអញ្ចឹងនេះវាសៅម៉ងកាលណាយើងលក់សាច់សៅម៉ងកម្មបត្តិណាតែអ្នកមានបញ្ញាគេឆ្លាតគេចេះបំលែង បំលែងទៅលើពុទ្ធិកាផ្លែងចុះផ្លែងឡើងឃើញទៅក្នុងផ្ទះភ្លើងដូចគ្នាចូលក្នុងផ្ទះភ្លើង ហើយ កាលណាយើងប្រតិបត្តិតាមដោយគោរពក្រណាស់នឹងមានព្រះត្រាស់ដឹងឡើងក្នុងលោកក្រណាស់នឹងបានស្ដាប់ធម៌ក្រណាស់នឹងបានស្ដាប់យល់តាមធម៌អញ្ចឹងសេចក្តីសុខកាយចិត្តនេះវាកើតមកពីការប្រតិបត្តិតាមហើយការសិក្សាគឺសំខាន់បំផុតការសិក្សាគឺអ្នកគោរពពុទ្ធសាសនាទាំងឡាយណាដែលនិយាយថាសិក្សាមិនចាំបាច់ទេហ្នឹងក៏មិនគ្រប់គ្រងទេព្រោះយើងរាល់ថ្ងៃមានចរន្ត2ចរន្តក្រុមអ្នកសិក្សារហូតអភិធម្មនឹងមួយជីវិតដែរទៅតែសិក្សាហ្នឹងឯងហើយបដិសេធការប្រតិបត្តិ គេសិក្សាគេខំប្រឹងគិតចង់ងាប់នេះគេបើកភ្នែកមើលចង់ងាប់នេះទៅមិនចង់ឃើញធម៌ឯងនោះនឹងអង្គុយបិទភ្នែកថាឃើញធម៌ឯងនឹងឃើញតាណាវាយគ្នាទៅវិញទៅមកអ្នកក្រុមអង្គុយថាតវាបែកពពុះមាត់អស់ហើយនោះអត់ដឹងថាចិត្តនឹងពិបាកចាប់យ៉ាងណាថែរក្សាយ៉ាងណាបែកពពុះមាត់ទាំងសិក្សានឹងហើយណាវាយគ្នាទៅមករហូតដល់បងអើយអញ្ជើញទៅធ្វើប៉ុនខាងណាមួយប៉ុនខាងនេះអាខាងហ្នឹងឯងអត់ត្រូវគ្នាទៅចិញ្ចឹងទៅទៀតចឹងបឋិជនយើងពួកអ្នក9502ដាក់ស្អិតហ្មងណាអបាទៀតវាមុំស្អិតប៉ាប់ណាហើយចឹងកុំជាប់នឹងគ្រូកុំជាប់នឹងសិស្សណាកុំជាប់អាគំនិតទាំងអស់ហ្នឹងវាត្រឹមតែគំនិតឲ្យវាធ្វើបាបយើងចឹងគឺថាការសិក្សាសំខាន់ណាស់តើសិក្សាបានយល់ហើយយល់ឲ្យប្រតិបត្តិហើយក្រុមខ្លះថាសមាធិខ្ញុំមិនបដិសេធទេតែចេះនៅធ្វើសមាធិហ្នឹងយល់ឲ្យនៅយល់ច្បាស់ឲ្យនៅបើលោកចាក់វល់តែរងចាំឲ្យយល់ច្បាស់ងាប់បាត់ខានបានធ្វើពួកអ្វីមិនទៀងណាចឹងយើងមានចរន្តមួយជាកដាលគឺធ្វើផងរៀនផងណារៀនផងបដិបត្តិផងបញ្យល់គ្នាផងដើម្បីភាពគង់វង្សនៃព្រះសាសនាភាពអាហ្នឹងហើយដែលខ្ញុំគោលការណ៍ដែលខ្ញុំធ្វើហ្នឹងគឺថាខ្ញុំមិនអត់រៀនទេខ្ញុំរៀនរហូតខ្ញុំមើលសភៅរហូតដែរហ្នឹងមើលសភៅរៀនហើយចែកចាយផងហើយប្រតិបត្តិផងតាឧទ្ទិសថាតាមនេះធ្វើដើរធ្វើបុណ្យអ៊ូចុះឡើងឃើញអ៊ូនៅនរកអស់យើងមិនអញ្ចឹងទេយើងនៅតាមផ្ទះវាយភ្នែនរាល់ថ្ងៃនេះព្រឹកមិញបាន2ភ្នែនដែរអញ្ចឹងគឺថាប្រតិបត្តិប្រសោតតាមមើលផងអីផងកន្លែងណាថោកឲ្យដឹងថាថោកកន្លែងណាថ្លៃឲ្យដឹងថាថ្លៃប្រឹងប្រែងមិនធ្វើប្រហែសទេហើយកុសលថ្នាក់ទៀតបញ្ញាគាត់នៅត្រឹមហើយពេលបានជួបសពបរោះទៅគាត់ឡើងហើយសិក្សាហើយប្រតិបត្តិណា
ដើម្បីពិសោធន៍សិក្សាឲ្យប្រតិបត្តិពិសោធន៍គឺដើម្បីលះឧបាទានសាវរីបង ហើយមួយបងថាបងអស់ខ្លាំងហើយរឹសក្តឹបស្វាយធ្លាក់តាមបងមកយកមកធ្វើទឹកត្រីហើយទៅឃើញពាក្យត្រឹមតែប្រៃផ្អែមជូរហិលអ្វីដែលល្អសុទ្ធតែជាហូបបានយ៉ាងស្រួលត្រជាក់ចិត្តណាមួយហើយជីវិតរបស់យើង អ្នកខ្លាំងសុទ្ធតែមានប្រវត្តិតស៊ូប្រវត្តិកំសត់ក្រោយតងកាត់បានទីបំផុតរឿងរ៉ាវទុកលំបាកទាំងអស់ជួយឲ្យយើងរឹងមាំផ្ទះផ្ដាច់ភពចំណងភពពុទ្ធសាសនាក្តោបទាំងលោកយៈធម៌យើងឃើញជំនាន់សង្គមរាស្ត្រនិយមអឺ ឌីប្លូមសាលាបាលីសិទ្ធចូលរៀនសាលាច្បាប់ព្រោះការងាររបស់ខាងសាលាបាលីហ្នឹងអោបក្តាប់ទាំងសិលធម៌គុណធម៌ការរស់នៅអីអស់ពុទ្ធសាសនាប៉ុន្តែការដឹកនាំជ្រុលក្នុងពុទ្ធសាសនាហើយយកនយោបាយមកលាយឡំជាមួយនឹងពុទ្ធសាសនាអាចមានគ្រោះថ្នាក់ឃើញមូលហេតុដែលសម័យអង្គរយើងបាក់ស្រុតទៅវិញពុទ្ធរបស់ព្រះនាងអន្តរទេវីដែលលោកទៅចេញពីពោះឡើងក្រងរាជលោកមានមេត្តាលោកអនុញ្ញាតឲ្យរដ្ឋនគរចំណុះទាំងអស់ឯករាជ្យក៏រាជសីមាព្រះអយុធ្យាឯករាជ្យទាំងអស់លែងយកសួយសារក៏លែងត្រួតពិនិត្យស្អីទាំងអស់ពេលទីបំផុតពួកនោះ សង្ងំកតបវាយហែកយើងអស់នៅសល់រហូតយើងយកសាសនាហើយលាយឡំគ្នាយើងឃើញតាមព្រំដែនថៃរាល់ថ្ងៃបិទបិទថៃគ្រប់ពុទ្ធសាសតែកំជុលផ្ដេសផ្ដាស់វាយបាក់ឆ្អឹងចូលទៅផ្ដេសផ្ដាស់គួកចេញតែបើនៅក្នុងក្រុងវិញសិទ្ធិអ្នកកាន់ពុទ្ធសាសនាគោរពល្អចិត្តត្រជាក់ថ្លៃថ្នូរផ្អែមល្ហែមតែគេអនុវត្តតឹងរឹងតាមព្រំដែនបើធូរផ្ដេសផ្ដាស់អស់ដីនៅអញ្ចឹងគឺកុំយកសាសនាតាមជាមួយហើយប៉ុន្តែនៅទីបំផុតបើមិនយកពុទ្ធសាសនាមកកាន់ទេផែនដីនឹងវិនាសទៅវិញធម្មតាតែទីបំផុតអៃនស្តាញនិយាយថាសាសនានៃចក្រវាលសាសនាអំណើទៅថ្ងៃពុកគឺមានតែពុទ្ធសាសនាជាដៃគូនៃវិទ្យាសាស្ត្រក្រៅពីហ្នឹងអត់កើតទេគេនិយាយថាអត់កើតនៅបែរគេផ្ទះមាត់ប៉ុន្តែយើងមិនបានពីព្រោះនៅប្រកាន់ណានៅព្រះអញមានតែព្រះអញទេធំបណ្ដាច់ក្នុងលោកនេះគ្រាន់តែមកឃ្លាហ្នឹងគឺបៃគ្នាទៅជាផេះខាងព្រហ្មញ្ញសាសនាព្រះព្រំធំបណ្ដាច់អ្នកបង្កើតលោកខាងព្រះគ្រីស្ទព្រះយេហូវ៉ាជាធំបណ្ដាច់នៅពិភពលោកមានតែមកពុទ្ធអាហ្នឹងខ្ញុំនាំអាមេរិកកាំងទៅអង្គរវត្តដល់កាយគាត់បកស្រាយព្រះព្រំ10ម្នាក់ទៅណោព្រះយេហូវ៉ាធំជាងគេធំបណ្ដាច់ចង់រវៃអាអ្នកបកប្រែហ្នឹងទៀតតែប្រាប់អ្នកបកប្រែថាពួកគាត់គ្រឹះពលទៅវិញអាថ្លៃត្រូវបកមួយថ្ងៃនោះនៅថាឲ្យ100នៅសល់ត្រឹមចឹងយើងនិយាយអត់មើលកាលអត់មើលបរិស័ទណាចឹងគឺថាជាដៃគូវិទ្យាសាស្ត្រព្រោះសិក្សាពីធម្មជាតិណាពុទ្ធសាសនាសិក្សាពីធម្មជាតិសិក្សាពីវិធីរស់នៅអីហ្នឹងឲ្យបានសេចក្តីសុខចឹងម្ចាស់សំណួរបើចង់បានដឹងតើតែសិក្សាព្រោះ84000ធម្មខណ្ឌហ្នឹងខ្ញុំមិនអាចអធិប្បាយអស់ទេហើយខ្ញុំសង្ខេបខ្លីៗសិក្សាតែពីហេតុនិងការរំលត់ហេតុហើយសេចក្តីសុខយ៉ាងណាគឺនៅលើការលះរបស់ខ្លួនឯងបញ្ញាសតិតាមដឹងបញ្ញាតាមលះកម្លាំងបញ្ញាខ្លួនឯងកើនឡើងបណ្ណាលះបានប៉ុណ្ណឹងលះបានភ្លាមសុខភ្លាមពុទ្ធសាសនាអាចក្តោបទាំងលោកធម៌ណារំដោះបាក់ទុកបានពិតប្រាកដគឺទ្រឹស្ដីសិលសមាធិបញ្ញានឹងឯងហើយពុទ្ធសាសនាជួយឲ្យកើតបញ្ញាព្រោះมันបានបង្ខំมันបានអូសទាញណាសាសនាគេផ្សេងចេញទៅគឺខំប្រឹងអូសទាញគេមានគ្រូកងវិលគឺខ្វៀលយើងហ្នឹងណាកុំឲ្យមានការអូសទាញអូសបោកបញ្ឆោតទៅខាងក្រៅហើយយើងអត់ទេបញ្យល់ឲ្យយល់ហើយព្រះសម្មាសម្ពុទ្ធពេលត្រាស់ដឹងក្រោយត្រាស់ដឹងគឺថាมันបានតម្រង់ទៅរកអ្នកណាដែលมันអាចស្ដាប់យល់ពិចារណាមើលអ្នកណាមានបញ្ញាអាចស្ដាប់ពិចារណាឃើញគ្រូពីរអង្គហ្នឹងបរិនិព្វានអស់ឃើញបញ្ចវគិរួចហើយបានចេញផ្សព្វផ្សាយទៅស្ដាច់ទៅ
ដែលអាចស្ដាប់បានតែពុតប្រុសតែមនុស្សដែលមានឧបនិស្ស័យបានដែលប្រុសបានអញ្ចឹងអត់មានដើរប្រុសផ្ដេសផ្ដាស់ទេហ្នឹងហើយជួយឲ្យកើតបញ្ញាគឺពធទាំងអស់សិតតែបង្ហាត់ពីវិធីគិត get up world គឺថាជួយពិភពលោកផ្លាស់ប្ដូរពិភពលោកដោយសុបិន5ប្រការរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គផ្ទុំផ្ងាតែសីស័កកើយលើភ្នំឯមពៀនអាចអស់សណ្ដូកទៅមហាសមុទ្រជើងបើកផ្ងានៅក្នុងបេដកនិយាយព្រោះណានៅពេលណាដែលប្រុសអ្នកណាបានព្រះអង្គបានបើកផ្ងារបស់ដែលផ្កាប់យូរហើយហ្នឹងផ្កាប់យូរហើយបានផ្ងាស្រឡះថេងណាសទ្ធិហ្នឹងឯងដល់ហើយចឹងគឺថាជួយបញ្យល់ឲ្យចេះគិតណាឲ្យចេះគិតឲ្យកើតបញ្ញាហ្នឹងជាដៃគូរបស់វិទ្យាសាស្ត្រព្រោះអីព្រោះមានទ្រឹស្ដីណាទ្រឹស្ដីកម្មផលអាចពិសោធន៍បានអាចសិក្សាយល់កម្មផលកម្មអ្នកណាធ្វើអ្នកដឹងទទួលទាំងអស់គ្នាសិតតែប្រព្រឹត្តទៅតាមអំណាចកម្មគឺអំណាចនៃការគិតរបស់ខ្លួនគិតខុសគិតត្រូវសុខទុក្ខកើតពីការគិតហ្នឹងតែអង្គ8អង្គនៃអរិយមគ្គទី1សំខាន់